បឋមសូមថ្វាយបង្គំដល់គុណព្រះពុទ្ធដែលមានប្រាជ្ញាដ៏ថ្លាមុខមុតព្រះអង្គខ្ពស់ផុតសត្វក្នុងភព3ជាគ្រូអន្ធំនៃទេវតាអសរានិយមនុស្សលោកឯងព្រះអង្គទ្រង់លេពៀនបាត់ទៅជាយូរថ្ងៃប្រជិនដ៏ស្រីបដោះស្ថានទុកនៅសាងសនាដែលជាបន្ទូលព្រៀនប្រដៅទុកឲ្យកូនចៅអ្នកកើតខាងក្រោយរូបណាក៏ដោយសត្វណាក៏ដោយឲ្យតែគ្រប់ព្រះពុទ្ធសាសនាកាលដែលព្រះអង្គទ្រង់គង់នៅទុកដូចជាសំពៅមាសយ៉ាងធំចំណងអ៊ីអ៊ំឲ្យឆ្លងកាត់វាលវត្តរបស់សង្សារសត្វដែលមានបកនិស័យអង្គប្រសម្មាក៏ទ្រង់ទេសនាជួយប្រោះបានទីពីសូមក្រាបថ្វាយបង្គំដល់គុណព្រះធម៌ដ៏បរិសុទ្ធដែលហូរចេញពីព្រះអង្គព្រះសម្ពុទ្ធព្រះអង្គទ្រង់បដិសស្ថានព្រះធម៌ទុកដូចជាស្ពានឬយានជំនិះសម្រាប់អោយសត្វជាងឆ្លងបានអ្នកដែលយកវត្តប្រណិប័តប្រធរទាំងប៉ុន្មានតែងតែទទួលបានសេចក្តីសុខប្រាប់ថយជួយជាងអល់ផ្លូវឲ្យស្គាល់ខុសត្រូវស្គាល់បាបស្គាល់បុណ្យឲ្យយើងដឹងទោសឲ្យយើងស្គាល់គុណឲ្យស្គាល់មតាយឲ្យស្គាល់ឪពុកអ្នកយកវត្តប្រណិប័តប្រធរប្រព្រឹត្តផ្លូវល្អតែងតែបានសុខមិនថាជាតិនេះឬជាតិខាងមុខយើងឆ្លងផុតទុក្ខរួចផុតភ័យទី3សូមក្រាបថ្វាយបង្គំដល់ព្រះសង្ឃគ្រប់ចំនួនពេលមុ
ួនមានព្រះរហន្តីព្រះរហន្តដែលជាសាវកប្រជិនស្រីព្រមទាំងសមត្ថសង្ឃដែលព្រះអង្គនៅពងចាំប្រវត្តិសាស្ត្របន្តសាសនាឲ្យបានគ្រប់ឆ្នាំគ្រប់ខែគ្រប់ថ្ងៃជាស្រែបនដដងឧត្តមធំពេលក្រៃរកត្រែណាដតីឲ្យលឹងលែងគ្មានជាស្រែបណ្ដោតជាសម្រាប់អស់លោកអ្នកគ្រប់គ្នាអើយបងប្អូនតូចធំអ៊ីអ៊ុំរីងមីដោយសារគោរពធម៌ប្រងញៀនបើចឹងមានប្រសង់គ្រប់ព្រះអង្គសម្រាប់ផ្ញើទៀនបើនៃសាយយើងពិតជាមានបានចាទៀននឹងប្រសង់ខ្ពង់ខ្ពស់អើយបន្ទាប់ពីលេងខ្ញុំសូមថ្វាយបង្គំព្រះអិនប្រព្រំទេវតាទាំងអស់ទេវតាកំមទេវតាកំឡោះនៅចុងកោះដើមកោះក្តីទេវតាគ្រប់ជ្រុងទាំងអស់មកជួយខ្ញុំផងចុះព្រោះខ្ញុំថ្ងៃនេះច្រៀងជាបៃកំដរបរិយាកាសជូនបងប្អូនជាតាជាដូនទឹះទាំង8ដែលគាត់មានបំណងចង់ស្ដាប់សម្ដីអើយមើលតាចុបៃគេច្រៀងរឿងអីទៅល្ងាចហ្នឹងមួយចំណែកទៀតសូមលើកហាត់ថ្វាយបង្គំដល់បរមីវត្តបុរាណវិញប្រាសាទនាងខ្មៅអើយក្រែងទួលមកគុំខ្ញុំលងងខ្លៅមានខ្វះតណាមេត្តាប្រណីជួយដឹកនាំពំយួរផងកុំអោយខុសឆ្គងនៅពេលសំដីព្រោះការសំដែងមិនជាពិតអីជួនកាលមានភ័យគុណមានភ្លាំងភ្លេចបន្ទាប់អំពីនេះសូមនមស្ការលើកហត្ថាថ្វាយបង្គំព្រះមហាក្សត្រដែលព្រះអង្គគ្រប់គ្រងសម្បត្តិនៅប្រទេសកម្ពុជាយើងសព្វថ្ងៃអរិយប្រជានុរាស្ត្រគ្រប់ទីកន្លែងបានជ្រកក្រំបុណ្យបារមីសូមតែសុខដោយសួស្តីឲ្យមានសេរីមង្គលគ្រប់គ្រាន់ហើយនោះសូមក្រាបសំពះដល់សម្តេចម្ចាស់ដែលកំពុងដឹកនាំជាតិបញ្ញុលទឹះដោតដល់មិត្តញាតិគឺសម្តេចនាយករដ្ឋមន្ត្រីព្រះអង្គក៏សាងថែមទាំងការពារឲ្យយើងគ្រប់គ្នាមានសិទ្ធិសេរីទាំងលោកជំទាវណលោកទាំងអស់ជាអធិបតីផ្កាយ4ផ្កាយ3ផ្កាយ2ផ្កាយ1ទាំងលោកជំទាវវ័យឯកឧត្តមក្រុមជំនុំនៅក្នុងរដ្ឋទេព្រមទាំងអញ្ញាធរដែលនៅចិត្តវត្តក្រៃលោបានឬសំដីខ្ញុំសំដែងក្រែងមានខុសតាអត់ទងខ្ញុំទៅចោះ
កុំប្រកាន់ខ្ញុំបាទអីមិនបានដូចពីក្មេងទេប្រគុណបកាលពីមុនខ្ញុំមិនសូវភ័យដល់ឥឡូវនឹងចូលអាយុ83នៅសល់ជាងមួយខែទៀតទេលាក់បាំងធ្វើអីតាចបៃចូលដល់84ហើយមកចឹងឃើញថាតាកពូលពេជ្រគាត់ចាស់បន្តិចហើយឥឡូវហ្នឹងបើតាមអស់លោកបើភ្នែកសម្លឹងថាចាស់អញ្ចឹងប្រឹងជ្រៀងទៅអីតាកពូលពេជ្រមើលមុខក្រោយឲ្យដឹងបន្តិចតាស្រុកនេះយាយស្រុកនេះសពថ្ងៃចំណាស់តាឯងគាត់ចូលចាំកាន់សិល5ចាំសិល8ព្រោះតាឯងចំណាស់នឹងហើយប្រឹងជ្រៀងទៅអីអានោះជំរាបបងប្អូនប្រុសស្រីទៅអត់បច្ច័យបានខំជ្រៀងធ្វើមកដាច់អ៊ំមេអើយធម្មជាតិជាអ្នកក្រជីវិតរងទាំងត្រដរម្ដងត្រូវខ្យល់ម្ដងត្រូវថ្ងៃម្ដងត្រូវភ្លៀងដល់វាចាស់ត្រុតត្រោមមកសុខភាពក៏អត់បានតត់ទៀងថ្ងៃនេះដែលខ្ញុំបាទចូលមកជ្រៀង12ម៉ោងជាងតាំងពីព្រឹកមកដល់ថ្ងៃមានអារោគផ្ដាសាយចូលមកជិះជាន់អលៃដែលដេកលក់កិច្ចខ្លួនមិនទាន់កំបីស្ទាត់រោគនឹងឯងធ្លាក់ដីបន្តពេលនេះកំពូលពេជ្រខ្ញុំសូមជម្រាបលោកយាយលោកតាលោកអ៊ីលោកអ៊ុំសំតោសទាំងអស់កូនស្រីកូនប្រុសកុមារាកុមារីការគ្រប់អស់លោកទាំងអស់សូមអធិស្ឋានក្រៃលោកមានផ្លត់ផ្លាំងសំដីសំដែងទៅហើយមិនពេញបតីខវៃអវៃអត់តោឲ្យខ្ញុំម្យ៉ាងឯទៀតសូម20ធម្មតាស្មារតីមនុស្សចាំងប្រកាសជាមានវង្វេងខ្លះផ្លិចមុខផ្លាច់ក្រោយខ្លះទៅឲ្យរាល់ថ្ងៃមួយយ៉ាងទៀតសុំទោសខាងសំលេងមិនដូចពីក្មេងទេអស់លោកប្រុសស្រីបកកធម្មរយឥឡូវសពថ្ងៃអស់83សល់7ដល់10បើចឹងបានន័យថារឿងនឹងអាអស់ទៅមុខបាត់ទៅក្រោយអរួយកន្លងមកវែងលយអមុកទៅខើចកាត់យ៉ាងខ្លីខ្ញុំចង់លើកយកមកបង្ហាញមិនខុសពីដំបានក្បាយនៅលើកៃតែម្ដងរសៃម្ដងមរសៃដល់ទៅយូរថ្ងៃផុតដល់ចុងជីវិតមនុស្សក៏យ៉ាងដែរម្ដងមួយថ្ងៃម្ដងមួយថ្ងៃ30ថ្ងៃគេហៅមួយខែ2ដល់10ខែហៅមួយឆ្នាំ2ដល់10ឆ្នាំបានមួយជុំអ
ឥឡូវថ្ងៃនេះអ៊ីអ៊ំបងប្អូនអ្នកបានស្ដាប់សម្ដីបាទសាធុសាធុលោកម៉ែអាណិតខ្ញុំដែរគាត់ដាក់បច្ច័យសូមឲ្យលោកម៉ែមានជោគមានជ័យហើយអាយុឲ្យបានវែងលី120ចាំគិតម្ដងបន្តពីនេះអស់លោកអ្នករឿងស្ម័គ្រមិនស្ម័គ្រខ្ញុំមិនដឹងប៉ុន្តែប្រកាសឲ្យហើយពេលហ្នឹងមិនថាប្រសងឬប្រសក់ក្តីចាស់ក៏ដោយក្មេងក៏ដែរមិនមានកពូលពេជ្រខ្ញុំអួតតែខ្លួនឯងហ្នឹងអ្នកប្រកាសឲ្យម៉ែឲ្យបានឃើញជ្រឿងចុបៃដែលថាចេះឯងតែងក្រែងចេះគេមិនចេះលុបអស់តែឯងទេមិនមានគេចេះទៀតលោកតាលោកយាយចង់ហើយបានតែខ្ញុំហ៊ានអួតវោមកថាឯងភូតពេញទឹកពេញដីប៉ុន្តែពេលនេះដូចមាននិស័យមកដេក6យប់ហើយតាយាយប្រព្រោះអីចាំជ្រៀងយប់ហ្នឹងអើយដោយប្របាក់ដោះស្រាយផ្ទះនៅឆ្ងាយរាប់ជាង200គីឡូអើយមកកឹកទាំងទៅកឹកទាំងមកឡើង560គីឡូដីហើយជ្រុលដំណាប់ដល់មកហួបានជ្រុលជ្រោះវិលមិនកើតអីឥឡូវរថយន្តគេវាឡើងថ្លៃលោកតាលោកយាយឲ្យដល់កម្រិតទៀតណែប្រមួយម៉ឺនមកប្រមួយម៉ឺនសាធុសាធុមីងដាក់លុយដាក់កាក់ខ្ញុំត្រេកអរដល់ថ្នាក់កំពុងតែខ្វះលុយជិះឡានទៅផ្ទះសូមជំរាបអរលោកឲ្យច្បាស់សូមមីងជាម្ចាស់ទៀនមានជោគមានជ័យមានសុខភាពដល់បរិបូរអាយុយឺនយូរកម្លាំងខ្លាំងក្លាបញ្ញាឆ្លាសវៃក្នុងម្នាក់ម្នាក់ឲ្យមានប្រជញ្ញដល់ទៅ120ខ្មោចធ្វើលែងប្រោះហើយយាយយាយដល់120ទុំម្លេះឯងអឡូនេះសូមជម្រាបអស់លោកស្ដាប់ឲ្យតន់បំមានការរិះគន់រិះគន់ចោះមើលតែពាក្យណាដែលថាទៅខុសបណ្ហាមតែនេះដែរលាក់បាំងទៅអីពាក្យណាដែលកំពូលពេជ្រអត់បានឋានតិចកុំបតោងកុំបស្តីអាខ្ញុំមិនបានថាគឺបិបាកស្នាប់ប្រកាសជាយ៉ាប់ហើយបងប្អូនប្រុសស្រីបានកោតថាចឹងខ្ញុំអ្នកជ្រៀងជប៉ៃបានជួបប្រទះម្ដងដែរលោកតាលោកយាយគេថាតាជប៉ៃឯងវាជ្រៀងខុសអើយខ្ញុំបានបញ្ជាក់ថាខងតណាថាមកចោះអើយពាក្យដែលខ្ញុំបានខុសទទួលទាំងអស់អត់ប្រកែកអីគាត់ថាខ្ញុំលើកឡើងមិនមានជាពាក្យខ្មែររបស់យើងហៅថាអង្គលើងគាត់ថាសង្ស័យ
ហើយខ្ញុំមិនបានថាសោះខ្ញុំថាយកកាសែតមកចាក់មើលចោះបើសិនណាខ្ញុំមានថាទៅនោះឲ្យលុយទាំងអស់អត់មានសល់នៅតែខ្លួនទៅទេវល់ផ្ទាំងហើយអត្តារភាពទេអ៊ីអ៊ំតកោពាក្យខ្ញុំកុំបន្ទោសអីมันមានកាយទេលោកតាលោកយាយកុំលីបន្លំរឿងពាក្យហ្នឹងអេបាក់ឃើញតែខុសថោកយោឲ្យបានអើយយត់តណ្ដាណាយជាផោះតាងខ្ញុំនឹងទទួលគ្រប់បែបយ៉ាងអត់ប្រកែកទេលោកប្រងលោកស្រីពីប្រកាសជ្រៀងដូចរូបខ្ញុំអត់លើកទេពាក្យណាមិនសមហើយអង្គលើងដឹងមិនដឹងជាមានរឿងអីខ្ញុំមិនបានខាសោះដល់គេចោតបែបនោះដូចមិនប្រពៃព្រោះมันមានសាសខ្មែរនិយាយអញ្ចឹងអីតបថ្ងៃខ្ញុំចេះតែខ្មែរមួយមុខឥឡូវបន្តពីនេះដៃខ្ញុំកេះមាត់ខ្ញុំជ្រៀងបាញ់យាយមិញបានផ្ទៀងបណ្ដៃជគុណសម្ដែងធរទេសនាលោកតាលោកយាយកពូលពេជ្រខ្ញុំបានចាំខាស់ប៉ុន្តែកន្លែងខាស់ភ្លេចបាត់ច្រើននៅសល់តិចតិចចង់បំពេញកិច្ចសាជាថ្មីពីប្រុសបណ្ដាជគុណធំមេចាសំដែងធរទេសនាជូនតាយាយឃើញតែក្បោះក្បាយល្អពេកក្រៃល្អិតល្អយគ្មានសល់អីល្មមទេតាយាយចូលចាប់ស្ដាប់មកចឹងបន្តអំពីនេះខ្ញុំបាទមិនមានចេះជាអង្គប្រសងអើយអ៊ំអើយដោយលើសង្ឃដឹកការបស់ព្រះអង្គករណាដែលជាពវក3ឧបកម្ដាយសាសានុសិស្សទាំងអស់នៅវត្តប្រាសាទនាងខ្មៅរាល់ថ្ងៃមាន4ព្រះអង្គជាអធិបតីសូមជម្រាបដល់លោកតាលោកយាយសូមអភ័យទោសសូមបង្ហាញឈ្មោះបន្តិចទូចទី1ព្រះដាច់គុណដែលមាននាមថាកកដាគឺក្នុងនាមជាបិតាសាមណេរភិក្ខុទាំងអស់នៅក្នុងវត្តប្រាសាទនាងខ្មៅយើងរាល់ថ្ងៃទី2បដិជ្ជគុណភិនវុធីតួនាទីជាប្រជាអធិការលោកតាលោកយាយចំណាយប៉ែកទី3មានឈ្មោះភិក្ខុសោតស្ដាំបណ្ឌិតសុកចម្រើនឡោមបានបង្កើនវិខជាគ្រ
ូសោតឆ្វេងទៀតសពថ្ងៃតែខ្ញុំកាលណាមិនទាន់ស្គាល់ថាឈ្មោះអ្វីប៉ុន្មានទៅសេបន្តិចនៅបាត់ដៃល្បីថាឈ្មោះព្រះគុណវាសនាយ៉ាង4អង្គក្នុងនាមជាសង្ឃបីដាទាំងអស់បន្ទាប់អំពីនោះបដិជ្ជគុណមេក៏ដតីដតីបានគ្រប់គ្រងច្រើនកន្លងទុកជារៀមច្បងកូនខ្ចីខ្ចីក្រុមបការណាសុំនមស្ការដោយខ្លីខ្លីរອບឈ្មោះមិនអស់កុំប្រកាន់អីពុរទីខ្លីជ្រៀងរឿងឡូវអើយប៉ុន្តែមុននឹងជ្រៀងរឿងកែពេលមុនត្រូវនិយាយពីរឿងបុណ្យកឋិនអស់លោកដែលប្ររពធ្វើអីដែលខ្ញុំប្របាទបានស្ដាប់ឮព្រះអង្គទេសនាពីបុណ្យតាយាយតាមមានអានិសង្ឃដល់5ប្រការប៉ុន្តែព្រះអង្គទ្រង់ទេសនាលើទ្រង់ពោភាសាបាលីអត់ប្រែជាខ្មែរឲ្យចំសម្រាយល្អដោះស្រាយអណិតនិយាយបើចឹងនេះទីនេះទុកឲ្យតាចុបអើយប្រែជូនយាយយាយល្អស្ដាប់អើយសង្ឃដេកាប្រគុណចៅអធិការថានិសង្ឃរបស់យាយតាធ្វើកឋិននឹងព្រះអង្គដឹងថាបាន5ឯណោះផងមិនបានរອບឈ្មោះរອບបន្តិចបន្តួចឥឡូវខ្ញុំលួចយកមកស្ដីបង្ហាញឲ្យឃើញការជាក់ស្ដែងអានិសង្ឃទាំង5នោះឯងទីមួយគឺអ្វីមុននឹងបកប្រែជាភាសាខ្មែរត្រូវអានបាលីដែលអស់លោកធ្វើទាំងអស់មានស្បង់មានស្បៃសុទ្ធតែគ្រឿងត្រៃសម្រាប់ប្រសង់អើយលោកថាបាទអានិសង្ឃបាលីពោថាសុរូបតាប្រែថាមានរូបល្អអើយអនាគតជាតិពេលកើតមកក្នុងឋានជាមនុស្សយើងរាល់ថ្ងៃមានរូបល្អអត់កវេកវកវេកវអត់កងេងកងំអត់កងេះកងក់អត់កបត់ជើងអត់កបត់ដៃអត់វាចអត់បោចអត់ត្រេកអត់ត្រោតល្អបង្ហូតទាំងប្រុសទាំងស្រីចំណាយទី2ជាអវ័យអើយបល័យពោថាសវណ្ណតាអើយវណ្ណតាប្រែថាមានពណ៌សម្បល់ល្អខ្មៅចំខ្មៅសចំខ្សឲ្យពពីលពពីលទេលោកតាលោកយាយបើខ្មៅក៏ខ្មៅអាលីងដូចផ្លែព្រីងដោះកបីទុំនៅក្នុងចុងឬធ្លាក់ដីគឺរលីងព្រលមងតាយាយបាច់ភ័យទេខ្មៅឲ្យលើទៀតហ
ហើយបសរគឺសស្គុះអត់ពពែលពព្រោះអត់ធ្លុងលពៅណែអានឹងសបល់ល្អយ៉ាងត្រឹមត្រូវឥឡូវទី2អញ្ចឹងពេលពេលនឹងដល់ទី3ដែលពលប្រកាសថាបាញ់ឲ្យមិញសវណ្ណតាដល់ពេល3តើយ៉ាងណាលោកតាលោកយាយខ្ញុំអានជាបលីឲ្យលោកប្រុសស្រីស្ដាប់ម្ដងទៀតសុសន្ធានាប្រែថាមានទ្រង់ទ្រាយល្អឥឡូវរូបគ្រប់គ្រាន់សបល់ខ្មៅសបល់សខ្មៅខ្មៅល្អសសល្អអត់ពពែលពព្រោះអស់លោកពុភីចុះទ្រង់ទ្រាយល្អយ៉ាងណាស្អាតទាំងយាយស្អាតទាំងតាវែងមិនវែងខ្លីមិនខ្លីมันខ្ពស់ជាកេតជាកើតជាក្រែងជាក្រំមកពីជើងមកពីស្មងអាក្មេងទូចទូចនំគ្នាភ័យมันទៀបគឺកតាញ់ខ្លីក្លាញ់ឆាក់ពេលព្រឹកព្រឹកឆាក់អាក្លាញ់ខ្លីมันទៀបកតតកតលទេលោកតាលោកយាយបុរាណលោកស្ដីឲ្យចេះទៀតផងថាកតបរៀងត្បាល់កតលរៀងស្គរអត់អណាយោទុកផ្លាស់ផ្លាក់កតុយលេខសងបំណុលកតុយលេខដល់អញ្ចឹងដូរយ៉ាពេកមិនមែនអញ្ចឹងទេអរលោកប្រស្រីឥឡូវនេះយើងឃើញថារូបរៀងកាត់មកល្អខ្មៅចំខ្មៅសចំខ្សអត់បពិសពព្រុះដូចគោក្របីហើយទ្រង់ត្រៃទៀតលោកអ៊ំតែងសំរុំខ្លាំងពេកក្រៃប្រងចំប្រងស្រីចំស្រីអត់ចូលប្រភេទ3ទេញាតមិត្តអើយដល់លឺប្រភេទមិនអញ្ចឹងបើមិនដឹងខ្ញុំប្រាប់ទៅចោះទេទីមួយហៅថាបងលឹងគឺភេទប្រុសអត្ថៃលឹងគឺភេទស្រីអបងស័កកលឹងប្រែអានឹងឲ្យហើយគឺអ្នកខ្ទើយស្រីមិនស្រីប្រុសមិនប្រុសមនុស្សកាត់លើលោកទាំងអស់មានស្ទើរស្រីស្ទើរប្រុសច្រើនណាស់រាល់ថ្ងៃបើចឹងយើងកើតភេទគឺចំភេទអត់ខ្លាយអីឥឡូវលឺហើយចំណុចទី3ទី4អរលោកប្រុសស្រីបល័យពោលចេះអ៊ីអ៊ំទី4បានតែសង់ថាចក្រពត្តរាជាអហោសិអញ្ចឹងបងប្អូនត្រូវមានសតិថានិសងនេះហួសនិស័យអនាគតតជាតិកាលណាបានស្ដេចមហាចក្រលើផែនដីប៉ុន្តែមិនដឹងនៅប្រទេសអីមនុស្សប្រុសស្រីគ្រប់ប្រទេសអស់ពីប្រុសប្រទេសពិភពលោកសពថ្ងៃមានតិចអី228ប្រទេសបើមិនកើតកន្លែងនឹងកើតកន្លែងនោះបានកើតស្ដេចមហាចក្រអលោកប្រុសស្រីមហាចក្រក្នុងពិភពលោកមានតែមួយអត់មានពីរ
ដោយប្រពុតដែលបានត្រាស់ដែរមិនមានមកាលព្រះពីត្រាស់បីដល់ហៅថាមហាក្រដែលខ្ញុំទេយកមកប្រាប់តាយាយយោទី5បានលសងអីបល័យពលថាអេហេភិក្ខវបើយើងបានកើតទាន់សាសនាប្រពុតអង្គណាឲ្យតែសង្ឃដេកាពុទ្ធដេការបស់ប្រពុតក្រំតែពលថាហេភិក្ខុវោបានប្រកាសបាច់ចាំលួយលុយទៅទិញត្រៃស្បង់យពោធ្លាក់មកព្រឹបចត់របស់ទឹកបាច់ចាំទិញនាំខាតបច្ច័យនេះគឺអានិសង្ឃទី5សម្រាប់តាយីដែលខំចំណាយបច្ច័យទៅទិញត្រៃមកធ្វើបុណ្យកឋិនអើយប្រែមកមុខមួយម៉ាត់ទៀតឆ្លៀតឲ្យអស់រឿងអស់គល់អើយគឺប្រអងសុទ្ធតែបានយល់ក៏ប៉ុន្តែចេះអស់លោកប្រុសស្រីការលំអិតទុកឲ្យកពូលពេជ្របំពេញបន្តិចកុំអន់បតីហៅថាកឋិនឬកឋិអ្នកអលោកប្រុសស្រីបានន័យតែចេញពីកថាធៀបទេកថាធៀបនឹងយ៉ាងម៉េចដូចឈើគេកាត់ផ្ដាច់ចេញពីគល់កាត់ផ្ដាច់ចុងទៀតសូមបញ្យល់ឲ្យយកថ្នឹងនឹងទៅបងដីគឺកឋិនប្រែថាក្រណាស់មិនងាយបានកើតផ្ដេផ្ដាស់នេះគឺជាអត្ថន័យឈើដែលកាត់ចុងកាត់គល់យកទៅដល់បោះជាប់លើដីកម្រមានឫសកម្របបែកធាងមេឆ្លឹកផ្លែផ្កាណាស់លោកតាលោកយាយ4 10 20មិនបានមួយផងអើយកថានឹងវាក្រអញ្ចឹងបានអំបញ្ញវិញនឹងព្រះអង្គទ្រង់សម្ដែងធម៌ទេសនាសម្រាប់ជូនដល់លោកយាយតាថាវាក្រអញ្ចឹងណាលោកប្រុសស្រីកឋិនយកដែរមួយឆ្នាំមានមួយខែមិនពេញដល់គ្រប់30ថ្ងៃខ្វះមួយថ្ងៃទៀតបានគ្រប់ខែទុកថាក្រខ្លាំងណាស់ដែរហើយខុសពីខែហ្នឹងធ្វើមិនកើតអីឥឡូវរៀបរាប់ប៉ុណ្ណឹងទៅចុះអស់បងប្អូនស្ដាប់ទាំងអស់បន្តពេលនេះខ្ញុំអ្នកចបៃនឹងលើករឿងមកអានរឿងបុរាណជូនតាយាយប៉ុន្តែរឿងនេះมันមានជាឋានដៃរបស់អ្នកប្រាជ្ញាជនដើមនិពន្ធអីរឿងប្រជិនស្រីដែលកំពុងសាងបារមីទុកអើយជំរាបឲ្យត្រង់អត់កុហកក្នុងបញ្ញាជាតិដកលោកមីងអ៊ីអ៊ុំថ្ងៃនេះរឿងដែលហូចេញពីមាត់ខ្ញុំគឺរឿងរិទ្ធិសែននាងកងរៃចង់វែក
ភ្នែករឿងដឹងខ្លះដល់ក្បែរផ្ទះយើងទេរាល់ថ្ងៃជិះឡានតាមផ្លូវលេខ5ទៅលោកតាលោកយាយឃើញរូបកងរៃឃើញរូបទាំងប្រតិសែនអេនៅទីរួមខេត្តកំពង់ឆ្នាំងគេឆ្លាក់រូបតាំងឲ្យយើងឃើញច្បាស់បើយើងទាញពីរឿងឆ្ងាយឆ្ងាយឃើញតែផ្ដេសផ្ដាស់នៅឆ្ងាយណាស់ឆ្ងាយទឹកឆ្ងាយដីហើយនៅស្រុកខ្មែរយើងឃើញស្រាប់នៅទលេសាបមានភ្នំកងរៃរឿងនេះក្នុងស្រុកខ្មែរយើងទេលោកតាលោកយាយបែបផែនដីដុះពីកាលហ្នឹងអើយប៉ុន្តែគម្ពីរផ្ដែងប្រកាសទេថាថ្មីព្រះពុទ្ធអង្គនាមកាំងសបសមណៈគោដំព្រះអង្គចុះមកចាប់កំណត់នៅលើទឹកដីហៅថាបរមបពុទ្ធសัตว์ពាក្យនឹងខ្ញុំអានមួយម៉ាត់អស់លោកស្ដាប់មកដឹងថាបលីបរមបពុទ្ធសัตว์ប្រែយ៉ាងណាមើលលោកតាឯងប្រាប់យាយយាយបើចឹងចាំស្ដាប់កុំអោយបាត់ស្មារតីខ្ញុំប្រែមួយម៉ាត់ជូនញាតប្រុសស្រីដើម្បីចំណាំទុកទៅមុខទៀតអើយបរមប្រែថាក្រៃលែងលោកបានសំដែងប្រាប់អីចឹងដែលពោលថាពោធិនឹងគឺមានន័យប្រែថាអ្នកដែលត្រាស់ដឹងស្ដាប់ទៅចោះអលោកប្រុសស្រីឯចំណាយសត្វនោះជាពាក្យទី3បាននៃតបកលជាអ្នកត្រាស់ដឹងអើយប្រែរួមល្អស្ដាប់សូមរៃរ៉ាប់តាមដំណើរតំណងដែលខ្ញុំសរសើរថាពាក្យនេះជាប្រប័យបរមពោធិសัตว์ប្រែថាសัตว์ដែលបានត្រាស់ដឹងដល់ក្រៃលែងនាងប្រុសស្រីយើងប្រែសរុបបកឲ្យខ្លីខ្លីអើយសាធុសាធុកូនស្រីសូមឲ្យបានសុខសួស្តីចាប់តាំងពីថ្ងៃនេះតទៅអើយឲ្យបានជួបជុំក្រុមគ្រួសារមេដាបីដាបុត្រីបុត្រាស្វាមីភរិយាកុំឲ្យមានបាក់បែកព្រាត់គ្នាឲ្យមូលដោយដុំជុំដោយកង់ត្រង់លើអធាងគិកមៈទាំង8បានសម្រេចនៅអនាគតឆ្លងផុតពីទុក្ខភ័យទោះជាក្នុងបច្ចុប្បន្ននេះក្តីអើយសូមទេវតាជួយថែរក្សាកូនស្រីឲ្យបានអាយុ120ចាំគិតម្ដងអើយ
បើអញ្ចឹងឥឡូវនឹងបាញ់វិញបានពលរឿងប៉ិនមិនទាន់ផ្សំគ្រឿងទេលោកអ្នកបន្តពីនេះសូមបញ្ជាក់ចាប់ករណីជាតិប្រុសស្រីតើមើលរឿងនឹងវាយ៉ាងណាខ្លះបងប្អូនឮហើយត្រូវចាំឲ្យច្បាស់រឿងរតិសែននាងកងរៃចាប់ផ្ដើមដោយតទៅមុខចំណាំទុកចោះកុំឲ្យសង្ស័យมันមានចាប់ផ្លាប់ថារតិសែនកងរៃអើយមានច្រើនតំណណាស់លោកតាលោកយាយចាប់ខ្ញុំស្ដីឲ្យលោកអ្នកស្ដាប់មើលថាកាលចំនួនដើមនោះអ៊ំមានយ៉ាងធំម្នាក់នោះអើយខ្ញុំក៏បានចំណាំអីឈ្មោះនាមថានន់សេដ្ឋីនៅសុកសមិទ្ធក្រៀមសម្បត្តិគាត់ច្រើនខ្លាំងពេកក្រៃមានណានាស្មើគាត់អីគាត់ជាសេដ្ឋីតែតោះតែខ្វះកូនតាំងពីបានគ្នាជាប្រពន្ធប្តីកន្លងយូរថ្ងៃជាង5ឆ្នាំមើយគាត់ដឹកតែយើងត្រូវរងកម្មសម្បត្តិច្រើនណាស់អត់ពីយើងដល់ទៅចាស់ចាស់បានណានាថែវសល់នៅអស់ពីម៉ែអីអស់ពីឪត្រូវរលុបត្រូវលាយគាត់ឃើញប៉ុណ្ណឹងអ៊ំម៉ែលោកអ៊ំលោកសថីធំនន់សថីចង់បានកូនណាស់ចេះតែភិតភ័យខ្លាចអត់ណាណានៅតដៃដើម្បីថែសម្បត្តិមហាសាលអើយពេលដែលគាត់គិតថាយកចេកមកថ្និតទៅថ្វាយប្រពន្ធអើយអ៊ីអ៊ំអើយបានចេកមកស្និតប្រកតសត្តាផ្លោះផ្លោះប៉ុនប៉ុនក៏ដៃឡើងក៏ហំទុំអ៊ំម៉ៃអ៊ំគាត់ខំយកទៅថ្វាយអង្គប្រជិនស្រីប្រកាសសបាក់ឲ្យលោកប្រុសស្រីសពថ្ងៃយើងហៅថាប្រកាសសបោអើយចិត្តគាត់ប្រាថ្នាតែមាត់អត់ថាទេលោកមីងស្ងាត់ស្ងាត់បាត់អលីងប្រកិនរួចហើយវិលវិញហើយចេកមកថ្នាក់នោះគឺប្រកាសពីតំដប់ផ្លែលោកអ៊ូលោកម៉ែគួឆ្ងល់ពេកក្រៃມັນថាសោះចោះខែតអីបានផលនិស័យបានមកដល់គាត់ទេពេលត្រឡប់ទៅផ្ទះងើយ
យាយបានសំពះសួរគ្រួសារថាអ្នកទៅអញ្ជើញមកពីណាយើក៏ធ្លាក់ទាំងកដាលថ្ងៃគាត់បានប្រាប់ថានាងឲ្យនាងអញទៅតាំងពីព្រឹកថ្ងៃព្រៀងព្រៀងក៏ប៉ុណ្ណឹងគ្នាដែរមានលឿនអីយកជែកបស្នាត់ទៅថ្វាយប្រពុតប្រាថ្នាចង់បានកូនប្រុសកូនស្រីអាឡោបានប្រកេនរួចហើយឯងហើយត្រូវតែនមោទនាទៅកុំបកែកអីប្តីបានប្រកេនប្រពុតទៅហើយឬថាប្តីចង់បានកូនបងប្អូនឲ្យគាត់ត្រេកអរណាស់លើកដៃនមោយ៉ាងរហ័សសំពះទទួលពរពីប្តីកន្លងពេលនឹងតែមកមិនយូរទេបានសម្រេចដូចផ្លូវចិត្តប្រាថ្នាដែរស្រាប់តែម៉ែនឹងត្រូវមានផ្ទៃស្រាប់តែកើតបន្តគ្នាទាំងអស់បងប្អូនអើយសុទ្ធតែស្រីស្រីពីតដប់ញ៉ាំងលោកតាលោកយាយព្រោះអីគេនឹងពីតដប់ផ្លែអូកូនកាត់មកបន្តគ្នាឡើងយឹកស្អេកដាក់លឺតនឹងយាយយាយក៏ផ្លែកថាឯងក៏ល្កូនភ្លោះពីប្របាក់ហួសស៊ីផងវិញចុះបាត់ត្មមដល់ពីតដប់ដល់ថាចឹងបែបប្របាក់រាប់មិនខុសពីមេជ្រូកទេលោកយាយខ្ញុំធ្លាប់ចិញ្ចឹមមេជ្រូកដល់វាមានកូនមាន13មាន14មានលើសខ្លះដោះខ្លះទៀតបើចឹងកូននន់ស្ត្រីកើតឲ្យប្រងព្រាតបន្តគ្នាសុទ្ធតែស្រីស្រីធម្មតាមនុស្សបើកើតមកទៅរស់តែងតែត្រូវការស៊ីចំណីដល់កាន់តែធំចិត្តតែយំទាដតីដតីម៉ែអូមិនហ៊ានបងអត់កូនអីព្រោះឋានៈជាតែថៃកូនទាអីត្រូវតែឲ្យនឹងអេអូមៃដល់កូនកាន់ធំមកពុកម្ដងឲ្យធ្លាំងជាក្រអើយពួកអ្នកបំរើធ្លាប់កំដររត់ចោលអស់អត់នៅអីសត្វໄគាត់ត្រូវខ្ចាត់អស់ទ្រព្យសម្បត្តិហើយតាយាយมันមានតែអស់ស្រួលស្រួលនៅប្រហែលដោយយើងរាល់គ្នាអីទាំងកម្ដាយអត់មានផងអើយគាត់ដឹកថាអញអើយ
វិលមកក្រៅវិញដោយសារកូនដល់គាត់កើតទុក្ខវេទនាខ្លួនយកកូននឹងទៅប្រោះចោលឯព្រៃគិតហើយក្នុងព្រឹកនេះគាត់បរទេសចេញពីផ្ទះហើយតាយាយដឹកកូនពីទាំង10នាក់ចូលទៅព្រៃសុទ្ធតែស្រីស្រីជិះអទេសផ្ទុំគ្នាកាន់តែឆ្ងាយទៅឆ្ងាយទៅខំសួរអូអូមិនឆ្លើយដល់ពាក់កណ្ដាលព្រៃធំហើយលោកឯងគាត់ប្រោយកូនស្រីស្រីឥឡូវកូនឯងពីទាំង10នាក់នេះចុះពីអទេសទៅអូនទៅនោះសិនកូនស្រីកូនមិនដឹងថាអូយកកំប្រុសចោលកណ្ដាលព្រៃកូនស្រីស្រីនាំគ្នាចុះអស់ហើយតាំងពីពេលថ្ងៃត្រង់បងហើយលោថ្ងៃលិចបាត់អត់មានមនុស្សទេឮតែមាត់សត្វសពុចចកស្វានស្វាកងោកស្មាបាស្រែកពេញព្រៃនាងទាំងពីរទាំង10អ្នកខំប្រឹងដើរទៅស្រែកហៅអោយលោកតាលោកយាយទោះជាស្រែកយ៉ាងណាយ៉ាងណីអោយចេញទៅព្រៃទៅផ្ទះម៉ាត់ហើយយប់ជ្រៅកាន់តែស្ងាត់ទេលឺសូរតែសត្វអត់មនុស្សសោះហើបាក់លើភ្លុំប៉ង់ឆ្លងជ្រោះវេទនាហួសអស់ច្រើនថ្ងៃរដូវខែប្រាំងរាំងខ្លាំងអញ្ចឹងមានតែស្លឹកដំងស្លឹកខ្នងទេតាយាយនាងបែងនាងបូតធ្វើជាចំណីជាច្រើនខែណាស់អលោកប្រុសស្រីរំរំផុតពីព្រៃទៅហើយលោកអ៊ំអើយឥឡូវឆ្លងផុតព្រៃកាលណាទៅប៉ះសួនច្បារគេមានដំណាំលោសូមលោកចាំតើសួននឹងជាសួនច្បារឬការណានាចំការណានីសូមជម្រាបអស់លោកគ្រប់គ្នាគឺចំការរបស់នាងយក្សនាមថាសុនដមាសុនដមាយក្សកុមារីទាំងពីរទាំង10នាក់ដល់ឃើញផ្លែឈើជាចំណីធ្លាប់នៅស្រុកមនុស្សសូមជម្រាបបងប្អូនទៅចុះស្គាល់ទាំងអស់ផ្លែអ្វីអ្វីក៏ប្រមូលគ្នាបេះផ្លែរបស់គេធ្វើជាចំណីសាធុសាធុក្មួយស្រីដាក់បច្ច័យសូមឲ្យបាននិស័យតរណាគត
សុខភាពឲ្យបរិបូរណ៍អាយុយឺនយូរកម្លាំងខ្លាំងក្លាបញ្ញាឆ្លាតឆ្លាតប្រកបការងារសូមឲ្យស្អាតអូលោកមីងផងក៏ដាក់បច្ច័យសូមឲ្យបានសុខគ្រប់ពេលវេលាជួបបណ្ដានអ៊ីអ៊ុំមីងមីកុំឲ្យប្រះប្រត់គ្នាដោយអ្វីមានសុខភាពដល់បរិបូរណ៍អាយុយឺនយូរបញ្ញាឆ្លាតវៃប្រកបការងារក្នុងឆ្នាំថ្មីឲ្យមានជោគជ័យ 100% បងប្អូនណៃនាង2ទៅ10បានជុំគ្នាបែបផ្លាគេយកមកញ៉ាំមិនដឹងឲ្យជាណាដាំពេលព្រឹកឡើងយក្ខិនីនាងសន្មាយៈញាក់ពេលព្រឹកដើរទៅមើលចំការយក្ខត្រីសាធុមីងហើយមីងដាក់បច្ច័យសូមបានសុខសួស្តីកំបីមានភ័យបន្តិចបន្តួចឡើយឈ្នះសត្រូវទើទាំង8កំអោយអវ័យមកប៉ះមកប៉ល់សត្រូវទាំងឡាយកំអោយមកដល់ឲ្យស្គាល់តែសុខបានសួស្តីប្រកបពុទ្ធពរទាំង4ប្រការអាយុវណ្ណៈសុខៈពលៈនេះជាពររបស់ព្រះចិនមេត្រីមីងប្រាថ្នាយកពរអីឲ្យបានសម្រេចសេចក្តីដូចក្តីប្រាថ្នានាងទាំង2ទាំង10អ្នកអត់បានដឹងថាចំការនឹងជាចំការយៈទេចែងតែប្រឹងប្រែងនាំគ្នាបេះរបស់គេស៊ីរាល់ថ្ងៃដល់យ៉ាក់មកដល់ឃើញពេលស្ងាត់អាណាបេះបាត់ខ្លះហើយវិញដល់ចុះដល់ឡើងឃើញក្មេងស្រីស្រីអង្គុយក្នុងព្រៃជុំគ្នាទាំងអស់អើយតែមិនបានឃើញក្នុងសត្រាដែលលោកបានចាទុកឲ្យខ្ញុំប៉ុន្តែខាងក្រោមនោះលោកអ៊ំតាសសេរចេះតាយាយថាយកបានឃើញក្មេងទាំង6អ្នកប្រប្រែកាឡាធ្វើជាមនុស្សស្រីមិនហ៊ានកំរាមមិនហ៊ានកំហែងដើរមកជិតគ្នាឯងហៅលោកកូនស្រីកូនអើយកុំផិតកូនអើយកុំភ័យកូនស៊ីចំណៃចេញតែញ៉ាំទៅអើយពីព្រោះម្ដាយអត់កូនទេម្ដាយសុំថែកូនឯងចុះទុកឲ្យកូនឯងនៅរស់ខ្ទួមចំការម៉ែរាល់ថ្ងៃទៅជួបជុំគ្នាតនឹងទាំង2ទាំង10អ្នកឮអញ្ចឹងយីមីងចិត្តល្អខ្លាំងពេកក្រៃជប់ហៅមីងហើយហៅម៉ែដូចជាធម្មតាលោកតាលោកយាយប៉ុន្តែយៈដែលលួងលោមចិញ្ចឹមទុកនឹងអស់លោកប្រុសស្រីឲ្យទៅដល់ថ្ងៃវាត្រូវទៅស៊ីអេការរស់កលែងនឹងយ៉ាងម៉េចអើយកាន់តែធំម្ដងមិនតិចធំម្ដងមិនតិចដោយអូផល្លាអ្នកបងគេបងអស់ធំជាងគេលោកយាយលោកតា
ដឹកថាចាំមើម៉ែយើងមកព្រឹកស្អែកម៉ោង8ម៉ែចេញទៅណាអញតាមលបមើប្រងយើងទាំងអស់ភ្លើបែកផ្លែឈើគេស៊ីរាល់ថ្ងៃមកស្រឡាញ់យើងចឹងគាត់អត់ខឹងមិនដឹងមានរឿងអីដល់ថ្ងៃចុងក្រោយនេះញាតប្រុសស្រីសន្ធមារយៈបានអោយចំណៃដល់ចេញហើយទៅក្រៅចំការអើយយៈមិនមែនដូចយើងទេចាប់តាត់ហែកស៊ីទាំងឆៅអត់ដឹងថាកូនចិញ្ចឹមនឹងវាលបតាមទៅឃើញច្បាស់នឹងប្រស្រីយើងស៊ីសាច់ដែរក៏ប៉ុន្តែម៉ែហើយយើងស៊ីដោយអីដោយធ្វើឲ្យឆ្អិនណាលោកតាលោកយាយចំណាយបាយខាំងយកគេណៃបាយឆ្អិនឆ្អិនអីចាប់ទីទាំងឆៅហេមកយ៉ាងទៀតមាត់យកមកដូចមាត់យើងຫາទៅចេញភ្លើងមកតាមមាត់កូននឹងបានឃើញប្រកតចាប់តែតក់ឆ្លត់ភ័យអើយភ័យមើលក្បែរក្បែរយកការនឹងឃើញសុតតែឆឹងលោកតាលោកយាយនេះគឺมันមានជាបល័យអើយអ្នកប្រាជ្ញលោកឆ្នៃកែបញ្យលអើយវិលត្រឡប់មកជួបជុំអើយនាងបងដែលធំអាយុជាងគេថាអូនណៃអូនយើងនៅមិនបានទេម៉ែយើងខុសម៉ែដតីបងបានតាមឃើញចាក់ប្រកតចយៈហើយអូនស្រីបើយើងខំនៅក៏មិនបានអីមុខតយៈស្រីនឹងស៊ីយើងអស់ហើយបើចឹងពួកយើងគេចឲ្យឆាប់ឡើងក្រៃរូងជីវិតអើយទាំង12អ្នកមានកម្រិតគិតរត់ទៅទៅរាត្រីអូម៉ៃហេតតែគ្នាក្មេងដើរបង្វេងទៅមិនឆ្ងាយអីយងពេលព្រឹកឡើងសន្ធមារយៈស្រីអើយចេញពីប្រាសាទជ័យដើម្បីទៅមើលសួនច្បារគាត់អើយកវែងអឺតកខ្លីបាត់កូនស្រីទាំង12ថាអញចិញ្ចឹមវាទុកស៊ីឥឡូវរត់បាត់អស់ហើយវៃសន្ធមារញាតិសន្តានបានតាមដានរកកូនស្រី
ធម្មតាក្មេងដើរក្នុងព្រៃមិនដូចយក្សទេលោកតាលោកយាយឈានជាន់ដីមកចង្ហៀនមហិតាមួយចង្ហៀនមហិតាអេអងលោកអើយកាន់តែកាត់ហើយលោកអ៊ំទាំង12កើតអសន្នធំដឹងរយៈតាមនាំគ្នាភ័យលើកដៃសំពាំងហើយពោលថាសុំទេវតាថែរក្សាព្រៃជួយលាក់ខ្ញុំផងលោកម្ចាស់ថ្លៃយៈគណីតាមចាប់ខ្ញុំអើយរុក្ខទេវតាដែលថែរក្សាក្នុងព្រៃឈើអើយព្រះអង្គក៏ចុះមកពីលើមកដល់លៃឈរនៅដីទេវតាលោកមានតម្រេះប្រែកាលាធ្វើជាសត្វសេះធំជាងសេះយើងបរល់ថ្ងៃនាងទាំងពីរអ្នកឃើញប្រកាសឃើញសេះនឹងហាមាត់ថ្វាយគុំទាំង12ក្បាលដល់ដីម្ចាស់សេះទៅអាណិតខ្ញុំសុំជ្រកបាយៈមកតាមដល់ហើយណាណាថ្លៃសេះលោកហាមាត់ហើយលោកតាលោកយាយសាធុលោកម្ចាស់ដាក់បច្ច័យឲ្យបានសុខសួស្តីចាប់តាំងពីថ្ងៃនេះតទៅអើយសូមលោកបានសុខក្រុមគ្រួសារមាតាបិតាបុត្រីបុត្រាសុខទាំងអស់គ្នាអើយដោយឃើញខ្ញុំចាស់ជ្រាលោកក៏បានដាក់បច្ច័យសូមទេវតាជួយដឹងជួយលើហើយព្រមទាំងបារមីវត្តបុរាណនៅវេះប្រាសាទនាងខ្មៅដែលមានឫទ្ធានុភាពខ្លាំងក្រៃជួយប្រសិទ្ធីពលីការពួកជ័យដល់ម្ចាស់ទានថ្លៃឲ្យបានសុខផងអើយទាំងពីរទាំង10ហេតុតែភ័យរត់ចូលពោះមនោមីទាំងអង្គនេះអឺសាធុសាធុចៅកុមារសូមរៀនវិជ្ជារៀនឲ្យឆាប់ចេះតែទិញឆាប់ចាំប្រឡងជាប់រាល់ឆ្នាំឡើងថ្នាក់គ្រប់ខែបានជួបឪម៉ែរៀងរាល់ថ្ងៃឲ្យសុខភាពបរិបូរអាយុយឺនយូរបានវែងលៃឥឡូវទៅទៀតឲ្យសន្តមេយៈស្រីចោលភ្លែកទៅក្រមឃើញមនោមីចុះទៅដីសួរសេះមើលសិនមើលពាជីណៃរស់ស៊ីក្នុងព្រៃនឹងខ្ញុំសួរចង់ដឹងព្រោះខ្ញុំនឹងវិបត្តិកូនស្រីដល់ទៅពីទៅ10អ្នកតើអ្នកបានឃើញដែរឬអីតែឆ្លើយមកវិញថាយៈស្រីកំសួរខ្ញុំអីខ្ញុំឃើញទេណែឯងឃើញខ្ញុំកំពុងលពោះធំឈឺពោះខ្លាំងផងតិចវត្តមកខ្មងបាក់ជើងឡូវអូអញអីសន្តមារគ្នាមិនហ៊ានសម្រុតទៀតទេលោកតាលោកយាយព្រងដឹងហើយអាមនោមីមកពីក្រោយវែងកែងមកពីមុខខំនឹងមាត់ចេះប្រកាសទ្វា8
ដល់កថាមិនឃើញដល់ចេញហើយដល់ទៅចេញឆ្ងាយទៅប្រុកទេវតាថាក្មួយស្រីចុះទៅដីដល់ទៀតទៅកាន់តែចុះផុតសាធុសាធុមិញដាក់លុយទៀតហើយមិញញ៉ៃចង់ពេញមកកឆេអត់បានរាប់ទេសុំទេវតាសួរគេលៃប្រពុតបធរប្រសង់គ្រប់អង្គជួយថែរក្សាលោកមីងព្រមតាំងកូនចៅប្រុសស្រីក្នុងក្រុមគ្រួសារទាំងមូលសូមឲ្យបានសុខបានសួស្តីហើយទាំងលោកមីងបានដាក់បច្ច័យសូមឲ្យអាយុបានវែងលៃ120កឹតគ្នាម្ដងទាំងពីរត្រដប់បានវាន់ទីអរគុណហើយលាសេះធ្វើដំណើរទៅទៀតទាំងសន្តមាននោះសន្តានញាតតាមរត់ទៀតមិនតន់ឈប់អីបាទសាធុសាធុក្មួយក៏ជួយដាក់បច្ច័យសូមឲ្យបានសុខបានសួស្តីកូនចៅប្រុសស្រីសុខទាំងអស់គ្នាសូមឲ្យបានអាយុវែងជាង100ឆ្នាំឲ្យផុតរោគឲ្យផុតកម្មកុំឲ្យមានទុក្ខកុំឲ្យមានភ័យសូមឲ្យបានសុខរហូតតទៅជួបម៉ែជួបឪជួបតាជួបយាយសូមគុណបុណ្យប្រសាទនាងខ្មៅដែលមានបារមីថែរក្សាក្មួយស្រីនិងក្រុមគ្រួសារឲ្យសុខទាំងអស់ផងកំពុងតែខំដើរកាត់ព្រៃសន្ធឹកយៈគេដីមកតាមទៀតហើយมันអាចទៅមុខរួចទៀតឡើយនាងកបាត់ជើងក្រឹបម្ដីដៃទាំងអស់គ្នាដៃពីរកាយពធនេះរយសេរសីថាសូមលោកមានបុណ្យបារមីមកជួយស្រីស្រី12នាក់ផងអើយធម្មតាព្រៃព្រឹក្សាមានទេវតាថែទាំងអស់អើយទេវតាឬប៉ុណ្ណោះក៏ប្រែកាឡាធ្វើសัตว์ដំរីទាំងឃើញដំរីខំដើរតម្រង់ទៅជួយខ្ញុំផងលោកម្ចាស់ថ្លៃនាងខ្ញុំ12អ្នកកំពុងតែមានភ័យប្រយ័ត្នចង្រៃវាតាមពីក្រោយរកទេវតាដែលចៅកំភៃចូលក្នុងពោះដំរីខ្ញុំនឹងមកចោះនាងចូលទៅពោះដំរីទាំងអស់ពេលនោះក៏ផុតពីភ័យយ៉ាក់ទៅដល់ហើយកាលណាបវាសួរថាមើលបងដំរីមានឃើញមនុស្ស12នាក់មកផ្លោដឹងដែរឬអីដំរីឆ្លើយថាខ្ញុំមិនឃើញទេកន្តោទេវតាមានអាក្រក់ចេះកុហកគេអញ្ចឹងទៅកើតមិនអាក្រក់របៀបហ្នឹងខ្ញុំថាឆើតបានបុណ្យទៅវិញទេញាតប្រុសស្រីកុហកឲ្យគេរួយខ្លួនយើងបានបុណ្យមិនដតៃអីបាទទេវតានឹងត្រូវការជាយុទ្ធចុះពីសួលីដោយបារមីបុណ្យជួយឲ្យនៅសន្មាយ៉ាក់បា
សួរបញ្ជាក់តម្រីគេឆ្លើយថាមិនឃើញទៀតអូចាញ់ពីទីនឹងផ្លែតដល់រត់ទៀតឆៃមិនឈប់អីអញឃើញតម្រង់មកតនឹងសោះឥឡូវតម្រីថាមិនឃើញទាំងអស់ដល់តែយើងចេះតែសង្ស័យទៅស្ទាក់ពីមុខដំណើរទៅពេលនោះសត្វដំរីកាន់តែខ្ជាក់ភ្លាមទៅដល់ដីទៅចៅស្រីស្រីកុំទៅចំទៅមុខអីស្រីម្នាក់ទៅខាងស្ដាំមិនតិចទេអូរូតបន្តិចហើយលោកអ៊ំពីតន្តប់អ្នកអង្គវត្តធំអាខ្លះអាយុជាង10អាខ្លះអាយុជាង20មេបងបងអង្គធំជាងគេក៏ប៉ុន្តែធំនឹងអត់ចាស់ទេព្រោះគេដើរមកលុបក្នុងព្រៃឆ្នេះនាងសន្ធមាយៈរកមិនឃើញទេអស់លោកអ្នកអស់ចិត្តហើយវិលទៅប្រាសាទជ័យចាំមើលពេលក្រោយដើររត់ទៀតក្រែងឆ្លៀតមកជួបបានកូនស្រីឥឡូវទុកយៈតនឹងសិនមិនទាន់ស្ដីនិយាយពីកូនស្រីទាំង12នាក់បានផុតហើយលោកអ៊ំចូលដល់ស្រុកភូមិរបស់មនុស្សលោកតែខំប្រឹងកាត់មកអស់ឆ្នាំ2អស់ឆ្នាំ3បានក៏ដល់ស្រុកមនុស្សមួយដែលមានស្ដេចគ្រប់គ្រងបុរីគឺអ្នកក៏ចេញផុតពីព្រៃដែលឃើញស្រីទឹកខ្លាំងពេកក្រៃមានស្រះស្រីមួយនៅក្បែរព្រៃភ្នំម៉ែអើយកំពុងតែស្រែកទឹកកំពុងតែនឹកបានឃើញស្រះមានចិត្តចិត្តត្រេកអរខ្លាំងណាស់ចូលទៅដល់ស្រះកូនស្រីស្រីបានក្បងទឹកម្នាក់ម្នាក់ផឹក4 5ក្រឹកឆ្អែតហើយលោកតាលោកយាយហើយនៅក្បែរស្រះនឹងជម្រាបឲ្យដឹងមានដើមជ្រៃមួយយ៉ាងធំសន្ធីមានជ្រៃចិត្តធ្លាក់មកដល់ទឹកអើយនាង12កំពុងទៅឈប់ពេលដោយមានមលុបហើយមានទឹកទៀតកំពុងតែអង្គុយសណ្ដានញាតស្រាប់តែចោលភ្នែកភ្លែតឃើញមនុស្សស្រីមកសណ្ដៅនឹងដល់នាងឃើញអញ្ចឹងប្រឹងនាំគ្នាឡើងដើមជ្រៃលាក់ខ្លួនពួនអាត្មាអត់ត្រូវការនិយាយគ្នាសោះអូចំណាយតែអ្នកដើរមកឲ្យនាងពីសណ្ដប់អ្នកនឹងឃើញនោះគឺជាខ្ញុំបំរើស្ដេចផែនដីដែលមានថាស្ដេចរិទ្ធិសិទ្ធស្ដេចអង្គនឹងមានមហិទ្ធិឫទ្ធិបកែពិតមានធ្នូសមមានប្រខ័ណ្ឌជ័យ
มันมีสระจธรรมดาเรียนสลมนวิชาการมันนั่งเจ๊ปีนานาเจ๊ปีตะไนปนแต่บัดตามดำเนินจนดำบ่องปนในคือเมียนเลยใส่แต่แต่งแต่บูนูขนมปรีกับปนในใส่บูกแก้วศาสนาส้มจิมเรียบไอเจ๊บูกแก้วศาสนาแก่ฮาวทาสไฟนูตะปะตะปะเพียซาบะไลสำไรใส่ขได้ท่ากำจัดนกาเกราะตังอ้อเลี้ยมองมันอ้อยนกขนงขลุ่นซอมันแต่มันเมียนขนงศาสนาประชินเสียตะปะจะศาสนาเราบอกปรุงสมจึงเรียบดอลเลยอีอมได้ปุ่เปรียมเกยกรบรอทั้งไงขณะได้ชมบ้านโป้สับแต่นึกเคิร์ตีดหายตาใหญ่เนี่ยได้บูทูชีไอไซที่แต่งเนี่ยเย่ทาบสักมณะเปรียมเด้สักมณะแม่บูเปรียมคือจะชมบูตะโก้ระบอกเกลตาตะเย่ให้บ่ายช่างกรบบองนั่งเปรียมเกลได้บูยังไม่ចាំចាំស្ដាប់តាកពូលពេជ្រប្រាប់តែគ្រប់អង្គនឹងគឺនាមអីសមណៈសក្យបុត្រប្រែអោយប្រកាសគឺជាបុត្ររបស់ស្ដេចផែនដីគឺព្រះសម្មាសម្ពុទ្ធត្រូវជ្រាបបន្តិចគឺជាត្រកូលស្ដេចលោកតាលោកយាយប៉ុន្តែអ្នកខ្លះនៅច្រឡំដែរសពថ្ងៃអោយឃើញវិខុសមណីដល់បੰបាតលោកតាលោកយាយថាសមណៈព្រាម2-3មជុលភូមិយាយបានបាយឬទេនេះមិនមានសមណៈព្រាមទេគឺសមណៈសក្យបុត្រគឺបោះក្នុងសាសនាប្រពុតចាំអោយប្រកាសកំអោយច្រឡំអីបន្តទៅទៀតញាតអ៊ីអ៊ំអើយនាងទាំង12នៅចងំលើដើមជ្រៃអ្នកដែលម្ដងទឹកគឺជាខ្ញុំស្ដេចផែនដីហើយស្រីនឹងពួមខ្នងផែនទៀតដេរីគួមខ្នងទូលខំដើរចំស្រះនាង12អ្នកបានឃើញច្បាស់ជាមើលនាងនឹងឯដើរទៅអីម៉ោង8ព្រឹកមកដល់ឃើញនាងគួមអោនដងទឹកបងប្អូនឯនាងគួមជាស្រីកលេចឃើញរូបនាង2ដណ្ដប់នៅក្នុងទឹកនឹកអន់ចិត្តខ្លួនឯងពេកក្រៃថាអញស្អាតនងស្អាតពេកក្រៃមិនគួរកប់3មកធ្វើខ្ញុំគេអើយយោមិនក៏បាបកម្មអញ្ចឹងដឹកកកឡែងនឹងសត្វខឹងតម្រងមិនទាន់បានទឹកវិលទៅវិញផងបោកអំភីបែកខ្ទេចដីងើបក្រោកទៅវិញទៅទេអត់មានទឹកទេលោកតាលោកយាយទៅដល់គេសួរចង់ហេតុអីមកដៃទៅទេអត់ឃើញក្អមទឹកអើយហើយប្រាប់គេថាបងអើយ
ើយបងខ្ញុំល្អលបួនបែកក្រំអងទៅហើយអត់បានទឹកមកដល់ហើយពួកទាំងអស់ឡើងទៅផ្ដឹងខ្សាត់ថ្លៃព្រះជាក្រន់តែលឿចឹងឲ្យពួកទាំងអស់នឹងរកក្អមថ្មីឲ្យយកតដងទៀតឲ្យលោកតាលោកយាយគួមស្រីតូនដងម្ដងទៀតក្រន់តែទៅដល់ឃើញសមលខឹងទៅហើយអត់បានដឹងរឿងឡើយបើក្អមនឹងទៀតញាតប្រុសស្រីអានឹងលើកទី2ដល់ម្ដងទៀតលើកទី3គេឈប់ឲ្យក្អមដីពួកស្រីស្រីគេឲ្យក្អមស្ពាន់ណាស់ដល់មកបានក្អមស្ពាន់ដល់អត់តន់ទេលោកអ៊ំចោលភ្លេចចំខូនស្មោលទៀតលើកអាកោមនឹងបោកភ្លេចខុនទៅពីកពីកពំបែកអីខាងបោកបែកអាកោមស្វាន់លើកជើងស្វាន់4 5ជើងនួលភីងបាក់ជើងឡើងអាសពតវប៉ាំអត់មានខោខ្លីដល់តានឹងខ្ញុំតាអត់ហ៊ានថាទេលោកតាលោកយាយទាំងពីរតដប់អ្នកត្រមមិនបានអីលាន់មាត់សាច់លើដើមជ្រៃនាងគំងាកទៅកើញថាគេទេមិនមានអញអីនឹងខ្មាស់គេពេកក្រៃប្រវាយយកដៃតម្រង់ខំវិញអើយដងទឹកយ៉ាងលះវិលយ៉ាងស្អាតទៅដល់ប្រាសាទហើយលោកអ៊ំពលៀងទាំងអស់គ្នាជួបជុំចាំស្ដាប់នឹងគំនិយាយអនុត្រាស់ទឹកមានទេពអបសរ12អ្នកមហាល្អគ្មានណាប្រៀបធៀបបានអីតំណងនេះមិនស្ងាត់សាប់ទូនបងប្អូនហើយឡើងទទួលដល់ស្ដេចផែនដីស្ដេចមិនទាន់មានប្រពន្ធផងរាល់ថ្ងៃដូចតាចបៃអត់ប្រពន្ធអញ្ចឹងហើយថាមានទេពអបសរចុះមកដល់ទាំង12អ្នកបានហៅនាងគោមទៅសួរបញ្ជាក់ក្អងអញគេដឹងរីនាងគោមបានទូលពិតសុំឲ្យជីវិតព្រះអង្គកុំភ័យអាយក៏ហៅអស់ពួកសេនាថែរសារាល់ថ្ងៃបងប្អូនដូចទាំងប្រុសស្រីគ្នាជាង20អមដំណើរស្ដេចបើតាមច្បាប់ឥឡូវគេត្រូវហៅថាអង្គរៈ20អ្នកនឹងគឺគៀកជាងគេមិនទាន់ជឿមិនគមនឹងប្រមាណទេត្រាប់តែទៅដល់ក្បែរទឹកត្រាស់ចោលបណិតច្បាំងឃើញស្រីស្រី12អ្នកនៅលើចុងឈើព្រះអង្គប្រវាបក់ប្រហោះឲ្យចោះមកសួរមើលតើមកពីណាមកពីណីនា
ៀងទាំង12នាក់ឃើញមនុស្សច្រើនដល់ថ្នាក់ចិត្ត1ក៏អ7 1ក៏ភ័យប៉ុន្តែមើលទាំងអស់សុទ្ធតែមនុស្សមិនមានយ៉ាក់គេណីក៏នាំគ្នាចុះមកវិចុងត្រីអនដៃតដៃក្រាបថ្វាយបង្គំហេព្រះជាមានព្រះចោងកានាងមកពីណាដល់កន្លែងនេះបដិកោឆ្លៀបអន់ម្លេះសត្វតែស្លឹកឈើស្លឹកព្រៃនាងបានរៃរាប់ប្រាប់រាយការទូលបកូនណាឲ្យសពតែក្តីស្ដេចអណិតមានចិត្តមេត្រីពីព្រោះឃើញស្រីស្រីវាល្អទៀតណែបានលួងលោមដោយពាក្យថ្នមថាចេះចោះលៀងទាំងអស់ទៅតាមខ្ញុំមានទីកន្លែងដ៏សមរម្យយើងជាស្ដេចសោយរាជគ្រងផែនដីយើងនឹងរៀបចំប្រដាប់ប្រដាគ្រឿងអលង្ការសម្រាប់ស្រីនាងទាំង12នាក់ដឹងថាមនុស្សទើបបាត់ភ័យពួកស្រីស្រីស្រស់ចិត្តមូលគ្នាប្រន្តែទៅដល់ប្រាសាទកាលណាប្រគល់គ្រឿងអលង្ការគ្រប់គ្នាទាំងអស់នៅមលុបសបល់លីស្រស់ដល់ត្រលង្ការល្អក្រៃមិនបាច់ផាត់មកសៅវៃបៀករ៉ែមក្រណេមានគ្រឿងអលង្ការថែមដូចទេវតាចុះពីសូគីលីស្ដេចក៏ទ្រង់នេះមើភ័ក្រឆ្លៃឯចឹង12នាក់ក៏បានលួងលោមដល់ក្មួយស្រីស្រីទ្រង់មានមន្ទូលថាស្អែកខ្ញុំអប់ពីស្អែកនាងយមហេសីទាំង12នាក់ដឹងតើព្រមដែរអីនាងពីត្រដប់ផុតពីភ័យសុខចិត្តលើកដៃរួមទាំងអស់គ្នាអើយសុខចិត្តទាំងអស់អត់ប្រកែកសោះទេបងប្អូនដឹងថារស់បានរួចខ្លួនផុតពីទុក្ខផុតពីភ័យបាច់អបិសែកសូមបញ្ជាក់ទាំងពីរទាំង10នាក់ជាមហេសីប៉ុន្តែក្នុងសត្រាប្រាប់តាយបៃអត់មានឈ្មោះអីមានឈ្មោះតែក្រោយគេមានឈ្មោះត្រឹមត្រូវតែនឹងពូមួយកាត់ក្រោយបងអស់នាងមកដល់អ្នកមិនឃើញទៅសេឈ្មោះខ្ញុំមិនហ៊ានថាទេលោកតាលោកយាយមិនដឹងជាឈ្មោះកខគខងឬដល់ជាត់ដល់អអអឹកអីបើមិនឃើញឈ្មោះតាយបៃមិនហ៊ានប្រាប់យាយខ្លាចវាមានបាបមែនដែលមានឈ្មោះខោត្រឹមត្រូវបងហៅមេកពូមេកពូបានគេដឹង
ឥឡូវនាងទាំងពីរទាំង10នាក់បានរស់នៅកន្លែងហ្នឹងសូមជម្រាបអស់លោកឲ្យដឹងទុកតំណងសុំមិនតាន់ស្ដីសូមសម្ដែងខ្លែងពយៈសន្តមាអឡៅដល់ឋានៈចេះតែស៊ើបការពេញទឹកពេញដីដល់ស្រុកមនុស្សកាលណាប្រែកាលាជាមនុស្សស៊ើបទៅបានដឹងទាំងអស់ថាពីតណ្ដប់អ្នកបានឡើងជាអគ្គមហេសីរបស់ព្រះរាជានគរនឹងដល់ស៊ើបការបានអញ្ចឹងយ៉ាងដឹងថាមូលហេតុមកពីអីមកពីនាងពីតដប់អ្នកលបលាក់ខ្លួននៅលើដើមជ្រៃបាចាំងសន្ធមេយៈស្រីសោតបល័យប្រែកលាខ្លួនទៀតនេអត់ឃើញរូបយៈស្អាតដល់ថ្នាំងហើយលោកអ៊ំជាមនុស្សពេញកមុំរូបិយសំខ្លាំងពេកក្រៃមិនតូចមិនធំមិនស្គមមិនស្កត់មិនថត់សំទាំងមុខគីសំទាំងមាត់សំទាំងជើងសំទាំងដៃទសៃទសូងទាំងលោងតកៀកុលកសសំគុំឃ្លៀកអ្នកតនាក៏ល្អទាំងអស់តាំងពីស្ការជាចោលជាមោះអត់មានទាស់មកតួរូបត្រីចកេះចកាចគង់គុញផ្លូវឡើងមូលដូចលុញអសក់គុញបែបគៀនដៃដើមទ្រូងកំពុងមួយដូចគេហុចបលមានគួចដូចគេចុចចិញ្ចឹមដូចវិញវិញដូចគេក្រៃឲ្យរៀងកត្រេតត្រេតដូចមន់ចែមុខមូលកឡង់ដូចជាវងខែបែបលឆ្លោះភ្លឺឆ្លោះដីចកេះរាវខ្លំសំដងខ្លួនអាចដល់ចំនួនហើយញាតប្រុសស្រីឡើងលាក់ខ្លួនពួនក្បែរត្រាស់លើដើមជ្រៃអើយព្រឹកម៉ោង8ដូចនឹង2ទៅ10អ្នកអើយព្រឹកកៃនេះស្រីគោមបានកដៀតក្អបម្ដងទឹកទៀតក្រាន់តែអូនដងឃើញសមរភ្លែតងើបមុខភ្លាមងើបបើកចុងជ្រៃប្រាប់តែឃើញល្អថានឹងឲ្យទេពអប្សរល្អលើមុនរធាយវៃនឹងគុំបានឃើញដងទឹកត្រឡប់ទៅប្រាសាទជ័យប្រាប់ពួកពលៀងគ្នាឯងទៀតហើយញាតប្រុសស្រីថាឃើញទេពអប្សរចុះមកក្បែរស្រះស្រីលោពេកក្រៃលើម្ចាស់មុនមុននាងទាំងអស់លាក់មិនកើតសោះទទួលស្ដាច់ទៀតបកោណាក្រន់ទៅលឺភ្លាតពីត្រឡប់ឲ្យមិនស្កប់ប្រតីគ្មានគិតគូរដូចគេណេះមកធ្វើតាមកពូលពេជ្រមិនមានទៅប្របាក់ប្របានអីមួយរដឹងមួយពីររដឹងពីរឬពាក្យរបស់គេទូលចឹងព្រឺប្រតី
អោគេហែហោមអមទៅទៀតចោលភ្នែកភ្លាតឃើញរូបកត្រិតនោះលឺដើមជ្រៃល្អជាងនាងពីរសណ្ដប់មានលោកតាលោកយាយព្រោះវាចេះបល័យសូត្រមន្តស្នេហ៍មុខអូមកលេងមកញៀមញៀមមានសង្ឃឹមមកម្ដងនឹងស្ដេចឃើញអញ្ចឹងលួងលោមហើយអ្នកប្រុសស្រីឲ្យនាងចុះព្រែកអស់លោកសណ្ដានញាតហេតុតយៈចង់ឆាប់ទៅក្រៃអត់បាច់ចរចាយូរទេព្រមឆ្លាញ់គេបាច់ឲ្យថ្លៃបានហែហោមអមទៅដល់ប្រាសាទជ័យឲ្យសពនិមឺនមុខមន្ត្រីរៀបការទាំងថ្ងៃកំចាំដល់ស្អែកញ៉េវិធីមង្គលការលោកយាយលោកតាបានកាត់ភ្លាមប្រាសាទស្ដេចបាច់ទីមទួមបាច់ចាំសង់រោងធ្វើអីបាច់រលផ្លូវចៅមហាប្រពោះតាតារាប់មិនអស់រៀបការភ្លាមហើយពេលនោះចាប់ពីពេលហ្នឹងឲ្យលោកប្រុសស្រីនឹងសន្មាជាយក្សាបានប្រផុសស្ដារស្ដេចផែនដីនាងពីរទាំង10ក៏តែងចូលមកកលរៀងរាល់ថ្ងៃអើយយ៉ាឈួលបន្តីកំពុងតែខឹងអើយបើចឹងរកនយោបាយដើម្បីដោះស្រាយផុតពីខ្លួនព្រោះការគំនុំនឹងនេះបងប្អូនពាក្យថាយ៉ាត្រដឹងហើយយាយយ៉ាខវាប្រែថាអ្នកខូខៅអត់ទៅយូរលុយយ៉ាក់អញ្ចឹងគិតឲ្យហើយទៅប៉ុន្តែរឿងយ៉ាក់ហ្នឹងគេសរសេរមាន3ប្រគុណចាស់យ៉ាក់ដាក់កដាក់ជើងសអាហ្នឹងយ៉ាក់ច្បាស់ជាប់ធរជាប់សិលបើមិនបានដល់សិល8ក៏គាត់បានចាំរឿងសិល5ប្រព្រឹត្តខ្លះដែរតែបើយ៉ាក់ដាក់កដាក់ជើងខអានឹងកើតទេគ្មានស្គាល់អាណាគ្មានស្គាល់អាណីបន្តមកក្រន់បើបន្តិចខ្លាចអង្គពូរពេចអ្នកជ្រៀងទៅហើយមានយ៉ាក់មួយទៀតយួរទៀងយាដាក់កចកត់ទៅលើបផ្លឹកបបិនម្រាមដៃមនុស្សប្រុសស្រីហៅអាយ៉ាក់ហៅមីយ៉ាក់នេះអានឹងជំរាបមួយម៉ាត់ញៀមនាមបញ្ញត្តិពីម៉ែពីឪមាត់តាគេឈ្មោះយ៉ាក់ប៉ុន្តែគេត្រឹមត្រូវកំសោមមើលងាយពូយ៉ាក់នឹងអីប៉ុន្តែចំណែកបែកយ៉ាក់នឹងសុនតមីសូមជំរាបពីអ៊ំគ្រប់គ្នាគឺជាយ៉ាក់កាយកាលគេណៃការកលុំអត់ព្រមចប់រកនយោបាយសាជាថ្មីនឹងសម្លាប់នាង12បាច់ទុកអីប៉ុន្តែមិនចង់សម្លាប់ឲ្យខ្សែទៅលូឲ្យងាប់ក្រែងមិនកប់បីទៅលូប្តីដឹងលែងអញចោលអេសូម
បកក្រោយមិនតិចបានពេញកិច្ចបាញ់មិញនឹងសត្រាលោកចាប្រាប់ឲ្យដឹងថាដែលឪពុកយកមកបោះបង់ចោលព្រៃនឹងមានកម្ពីទាំង12គ្នាលោកតាលោកយាយកាលពីអតីតជាតិនៅក្មេងខ្ចីបានយកកូនឆ្កែម្នាក់មួយម្នាក់មួយពីទាំង10ឆ្កែទៅបោះបង់ឯព្រៃអើយយូរពេកក្រៃតម្រំឆ្កែហ្នឹងបានរស់ជីវិតទៅយេដល់កើតមកជាមនុស្សក្នុងលោកកៃឪពុកបំបោបង់ចូលក្នុងព្រៃដូចជាកាលពីកើតកូនឆ្កែក្រាន់ទៅលើកជូនបណ្ដឹងទេបន្តទៅទៀតញាតប្រុសស្រីសន្តិមេយៈសិលកុមុនដល់ឋានៈចេះទាំងឆ្នែស្ដេចមន់ព្រៃដាក់ឲ្យព្រះរាជាស្រឡាញ់ទេវាអត់អណិតនាងពីត្រដប់អីអណិតនាងដែរពីត្រដប់អ្នកត្រូវដៃចិន័យខែ4ខែ5ដល់ឲ្យតាយាយមិនដែលបានឆៃមួយម៉ាត់ទេអូសន្តិមេបានដឹងជាយ៉ាដឹងថាត្រូវស្នេហ៍វាហើយគេធ្វើកលបាច់គេបងប្អូនហើយស្រាប់តែតលាក់ដេកលោសន្ធិអាហាក៏មនុស្សទឹកមិនស្រេកដឹងពេលដេកហើយនឹងធ្ងោប្តីខំយកពួកពេតមកដាក់ថ្នាំអត់ត្រូវទេតាយាយតែស្រឡាញ់ព្រួយអស់ចាបើសូនសង្ខាអញពឹងអីបានសួរសន្តិមេតាអូនណាយអូនស្រីបើលើបងធ្វើយ៉ាងណាយ៉ាងណីអើយអូនប្រាប់ប្តីបងធ្វើតាមអូនអើយក្នុងសត្រាសសេអីចឹងតែបើខ្ញុំដឹងពីខ្មោចតាគាត់បានរាយការកាលដែលខ្ញុំនៅក្មេងខ្ចីនាងសុនមាធ្វើយ៉ាងម៉េចអត់ឲ្យស្លាប់ទេញាតប្រុសស្រីព្រោះយ៉ាក់នឹងវិចេះទៅចាប់មនុស្សស៊ីបាត់រាល់ថ្ងៃគេសង្ស័យពេញនគរអើយសម័យថ្ងៃមួយនាងដើរមកទៅជួបហោរាតាអ្នកទាយទោះដែលប្រងសម្បំណាស់ហោរានោះបានសោកមេហោកលាស់ល្អីប៉ុន្តែនៅក្នុងសត្រាមឃើញចាប្រាប់ខ្ញុំទេតាយាយអានេះជាពាក្យចាស់ចាស់ប្រាប់តាចបៃតហោចឹងរៃមកទាយបកាច់អាយុគេអើយដល់ហៅហោមកទោះទាយស្រុកច
ិត្តស្រុកនាយដែលបាត់មនុស្សអើយដោយសារហោរាស៊ីចំណុកនោះជម្រាបឲ្យអស់ការសង្ស័យថាមហេសីពីទាំង10អ្នកសុទ្ធតយៈទេម្ចាស់ថ្លៃបាច់មិនបានជឿគេអីប៉ុន្តែតវិនឆៃប្រុសស្រឡាញ់ប្រពន្ធថ្មីជាងប្រពន្ធមុនអើយបើចឹងឲ្យខ្ញុំធ្វើម៉េចលោកតាហោឆ្លើយថាត្រូវខ្វះភ្នែកចោលដោយសារយ៉ាងគេបយល់ថាមិនឲ្យស្លាប់ក្នុងតែខ្វះភ្នែកឲ្យអស់ទៅទុកវាធ្វើអីដល់លើពាក្យហោថាអញ្ចឹងស្ដេចជឹងអស់ព្រលឹងបើមិនធ្វើតាមស្លាប់មហេសីបើអញ្ចឹងបកលប្រពន្ធចង់នឹងទៅចោះសន្មាគេអ្នកឆ្កៀលភ្នែកចេញទាំងអស់ទាំង12អ្នកលោកប្រុសស្រីបង11អ្នកភ្នែកទាំងពីរខ្វាក់គ្មានឃើញអីដោយឡែកចំណាយខាងនឹងពូស្រីអត់ខ្វែកទាំងពីរអីគេខ្វែកមកខាងអេត្រង់ដឹងសត្រាក៏បានពលថាព្រោះតែមានពីរអពីតៃតជាតិក៏ចឹងដែរអពីរបៀបនឹងមកអំពីអីថាពីជាតិមុននាងនៅក្មេងក្មេងទៅលេងកូនកែកាន់ពេញពេញដៃម្នាក់មួយម្នាក់មួយពីតែ10កែបអាលោកប្រុសស្រីខាងកែបវិចេះទៅលោតរោចូលព្រៃពួកក្មេងស្រីចាប់បានមកវិញកែបលោតយឹកពេកនាំគ្នាចាក់ភ្នែកបំបែកទៅដោយឡែកចំណែកនឹងពូនោះមិនចាក់ភ្នែកកែបទាំងពីរអីគឺចាក់ភ្នែកមួយទុកភ្នែកមួយមានកម្ពីអញ្ចឹងហើយបានកើតជានាងពូស្រីគេខ្វះភ្នែកតែមកខាងចំណែកបង11ខ្វះអស់ទាំងពីរហើយយាយរួចឆ្លាច់គេមិនអោយនៅលើផ្ទះអីអើយពីតាំង10អ្នកស្រីស្រីគេរូងរន់ដីអោយចូលទៅនៅហេបលៃលោកបានមកជាអាថាដាក់នៅក្នុងអ៊ុំមង្កៈភាសាបាលីសម្រាយភាសាខ្មែរក៏ខ្ញុំយល់ដែរលោកតាលោកយាយអ៊ុំមង្កៈជាវ័យប្រែពីបាលីថាគឺរូងធំហើយបើចឹងពួកគេធ្វើរូងដីដាក់ស្រីស្រីទាំងពីរទាំង10អ្នកប
ន្តពេលនេះគេសូមបញ្ជាក់ទាំង2ទាំង10អ្នកសុទ្ធតែមានផ្ទៃទាំង12អ្នកនឹងនាងសន្នមាគេធ្វើអញ្ចឹងមិនទាន់ឲ្យងប់ភ្លាមភ្លាមអី7ថ្ងៃគេឲ្យបាយស៊ីម្ដងហើយមិនច្រើនផងត្រឹមមួយបនុតបន្តបង្ហូតលហូតដល់កូននឹងគ្រប់ខែក្នុងពោះម៉ែតរខ្វាយខ្មៃពោះសមាសាបានគ្រប់ដល់ខែ10ហើយតាយាយមួយបងប្រសូតមុនគេហេតុតែក្លៀនចំណៃគ្រាន់តែកាត់ភ្លែតចេញមកពីផ្ទៃចាប់ជើងចាប់ដៃហែកចែកគ្នាស៊ីព្រែកមើលមិនឃើញគ្នាមិនដឹងចេះតែប្រឹងស៊ីទាំងអស់មិនតបពីនេះនាងបន្ទាប់នោះប្រសូតមកទៀតញាតប្រុសស្រីក្រំរយុំវែផុតពីពោះម៉ែចាប់ជើងចាប់ដៃហើយស៊ីទៀតគ្មានសល់អីជំរាបតាយាយថាតល់ទៅគ្រប់អមតដប់អ្នកហេចំណែកបែកខាងនឹងពូទីចែកហុយទៅខំប្រឹងលាក់ទុកបន្តបន្តទៅថ្ងៃមុខពូប្រសូតបុត្រដែរញាតិទាំងប្រុសស្រីក្រាន់តែលឺយំវ៉ាគេក៏សុខស្ទាញាតិដែរកំសង់ស្័យនាំគ្នាទាំង11លោកដៃដែលទុកតែអីឲ្យអញស៊ីផងនាងពូហុចអាសាច់ដែលលាក់ទុកឲ្យគេទៅដល់គេក៏យកទៅពេលគេស្មានតែសាច់កូននឹងពូស្រីដល់ស៊ីទាំងបថុយហាត់តោធំស្អុយស្អុយថាម៉េចអញ្ចឹងមូលហេតុវាអីនាងពូឆ្លៃដល់ឲ្យខ្ញុំធ្វើយ៉ាងម៉េចហើយវាបែកអាចប្រឡាក់អស់ហើយបងស្រីស្រីចំណាយបែកខាងនាងពូថ្នាក់ថ្នមកូនខ្ចីព្រោះនឹងមានបស្រីមើលអាណិតកូនណែក្នុងរឿងលោកបានចាត់ថាបរមពោធិសត្វមកចាប់កំណើតអើយឥឡូវចុងក្រោយគេទៅបានកើតផុតពីម៉ែឬសុំវែកលោកដៃនាងពៅខំលាក់ទុកបន្តទៅមុខបានយូរថ្ងៃនៅជាកុមារទេលោកតាលោកយាយអាយុឆ្នាំ7ឆ្នាំ8ល្មមចេះដើរលេងអេសកៈទេវរាជស្ដេចទេវតាបានឃើញថាបរមពោធិសត្វទេលោកតែងតែប្រណិប័តចិញ្ចឹមឲ្យម៉ែហើយនឹងអ៊ំឥឡូវនោះមិនទាន់ធំក្មេងប្រហែលក្មេងចេះខ្វៀលគោខ្វៀលក្បីតែថ្ងៃឡើងក្មេងជួបជុំបបងយ៉ាងធំរាល់តែថ្ងៃ
បើអញបានសៀនចុះពីសួនលីដើម្បីមកបង្ហាត់រឿងកីឡាអេម្ដាយឲ្យឈ្មោះរទ្ធិសែនពីក្រុងឪពុកបង្រឹងទីស័តអេជួនឈ្មោះពុកពិតឯលោកប៉ិនបានបង្រៀនអស់ហើយសពសាច់បល័យថាឡូវឯងទៅចោះណក់ក្មេងក្មេងក៏លេងឯនោះជំពងជាពេយពេញទឹកពេញដីឯងទៅដល់ប្រមូលគេផ្នល់ទៅណប្រោថ្លៃមើលណឯងចង់បានអីតាមទឹកប្រតិឯងទៅចោះចៅឯងបងប្អូនអើយរត់ទៅសែនទៅមានទៀនតាមពាក្យលោកតាទៅដល់ពួកក្មេងគោទាំងវងកាងណាគេថាបងឯងកំពុងលេងអីគេថាគេកំពុងតែលេងភ្នាល់ចុះឯងមកដល់មកពីណាពីណីថាខ្ញុំចង់មកភ្នាល់ដែរបងប្រថ្លៃតែមើលឯងមានអីដើម្បីមកដាក់តំណាងរឿងភ្នាល់អើថាលោនឹងចេះទៅចោះបងបងទាំងអស់ចាំស្ដាប់ខ្ញុំគោបងទាំងអស់មកវងយ៉ាងធំមកខ្ញុំចាញ់ខ្ញុំខ្វាលអោយមួយថ្ងៃអោយបងឯងទាំងអស់គ្នាសម្រាក់យ៉ាងស្រួលបាយចាំភ័យតែបបងចាញ់ខ្ញុំលាក់បាំងធ្វើអីប៉ណៃសុំបាយតែពីរក៏ចប់ទៅយេអូក្មេងក្មេងចេញទៅខ្វាលគោគេខ្ចប់បាយបោទុកស៊ីថ្ងៃត្រង់ហើយកំពុងតែខ្ជិលគៀងគោផងណល់របស់ដល់ដៃមិនក្លាចាញ់ដោះអត់ឈ្នះរត់ទីសែនសោះបាយចឹងបាយក៏ចប់ត្រូវអស់ពីសន្លប់ក៏ចប់ហើយមិនពឹងអីរត់ទីសែនអស់ហើយចំយោយកបាយបោជូនដល់ពុបបការីនេះវាអត់បាយកំដប់7ថ្ងៃគេឲ្យប្រពន្ធមេដៃម្នាក់ម្នាក់អើយដល់មកបានបាយច្រើននៅចឹងហូបក្អែតពេលនឹងអើយចំអទាំងអស់គ្នាខំឲ្យពួរដល់ក្មួយប្រុសឲ្យមានជោគជ័យបើប្រឹកបែបនឹងក៏មិនយូរទេល្បីខ្លាំងជាងគេឮទៅដល់អស់ពួកមន្ត្រីនិមន្តតូចធំទាំងប្រមាណបានដឹងតែក្មេងម្នាក់នឹងចំមានល្បីលេងល្បែងភ្នាល់ឆ្នះគេរាល់ថ្ងៃបាយពេញពេញដៃយោទៅបាត់ទេបកគនេអើយបានលឺដល់ហើយព្រះរាជាប្រភុមេនៅលើប្រាសាទ
ាមើលតូចធំតាសេនាអាមាតតែក្មេងមួយផ្លែកពីអ្នកដតីរឿងលបែងអត់ណាចេះដល់បដាតែផ្ដល់រៀងរាល់ថ្ងៃណែដល់ចុងក្រោយដែលមានលបីប៉ានចោះដីចែកគុណមន់មួយមន់នឹងមានខ្លាញ់គេដែរក៏ប៉ុន្តែមន់ចែមានមន់គក់ទេបីមន់នឹងដល់ទជលគេនិមន្តចំនួននឹងចូលចិត្តផ្ដល់រឿងជួលមន់សម្បំពេកក្រៃព្រះទេសែនបានយកមន់ទៅដល់គេកំពុងបើកតៃវៀនវៃព្រោះថាអូនឯងមកទៅអីមន់ប៉ិនក៏ដៃឯងយកទៅណាព្រះទេសែនបានបញ្យល់ថាខ្ញុំយកមកភ្នាល់ជាមួយពូពូបើចឹងលើកមន់យកមកគូពូថាងបឲ្យមន់ប៉ិនក៏ដៃមន់អញចាក់នៅជើងបកាច់បាត់ទៅបាត់ដៃវៃបើបអូនឯងភ្នាល់ចាញ់អញឯងឲ្យអីនិយាយឲ្យច្បាស់កុំឲ្យប្រឡំថាបើចាញ់ធ្វើខ្ញុំពួកឯងវិញអស់មួយជីវិតណាស់លេងមន់ជុលកដៅដល់ចិត្តកុំឲ្យអាកូនក្មេងចង្រៃមកដាក់មកជុលមានទៀនមើលឲ្យហ៊ានឬមិនហ៊ានរដ្ឋសែនសួរថាបើខ្ញុំឈ្នះពូឯងឲ្យអីមើលឲ្យថាយកអីប្រាប់ឯងមករដ្ឋសែនបានរៀបរាប់ថាបើខ្ញុំឈ្នះសុំតែបាយពូឯង12កញ្ចប់ថាដាក់មកបាច់ចាំភ័យរិទ្ធិសែនដាក់មន់ដែរចំលឺចែជើងដើម្បីអត់បានមកទឹកទេមកចាស់ថ្លៃបកាច់ហុយដីអាគក់ទៅហើយដាក់មួយងប់ដាក់ពីរងប់បាយពីរត្រឡប់ក៏ចប់រែកចង់រួចចាស់ចាស់អោយសិនដល់ក៏ចប់ធំធំមានក៏ចប់តូចយកទៅជូនបបការីដោយសារទៅជល់ពួកនិមឺនធំធំបានរីលឺដល់អង្គបច្ចក្រីបាច់ត្រង់ឲ្យពួកមន្ត្រីហៅឲ្យក្មេងដែលមានល្បីដើម្បីទៅលេងភ្នាល់ជាមួយគាត់ហេហៅរដ្ឋសែនចូលទៅដល់អើយស្ដេចបបួលភ្នល់សាលោមើហើយស្ដេចអាងតែចេះស្ទាត់មានចេះស្ទើប៉ុន្តែពេលដើមលោកបានចាទៅលេងបាសកាឥឡូវលោកយាយលោកតាយើងរាល់ថ្ងៃហៅថាលេងអុកខ្លះហៅថាលេងអុកចត្រង់បើចឹងប្រងទ្រង់ថាឥឡូវឯងជាក្មេងនៅខ្វៀលគោក្បី
មានគោលបំណងប្រាថ្នាលេងបាស្ការជាមួយនឹងយើងបានដែរឬអីរដ្ឋសែនថាតាមទឹកប្រទេសព្រះអង្គលេងអីទូលមកគុំតាមនឹងបើចឹងអាមាត់ប្រញាប់ទៅយកក្តាររៀបកូនបាស្ការឲ្យអញផ្លែតអាមាត់ក៏បចង់ដឹងថែមទៀតផ្លែតទៅលើក្តារមកដល់ដាក់កាលណារៀបកូនបាស្ការញឹកដូចម្រាមដៃចូលប្រយុទ្ធដ៏មានទៀនព្រះជាហើយនឹងរឹកសែនសត្វតអ្នកដីមានល្បីមកដាទី1ជាប់នៅជ្រុងមកដាទី2ជាប់កដាលកដាដល់សាទី3វាអត់តណារួចបន្តិចអីស្ដេចត្រូវចាញ់ដៃកូនក្មេងហើយឲ្យបាយ12គឺជាប់ហូបដល់ប្របាក់រាប់រឿងចំណៃស្នាច់វត្តសាទនាងខ្មៅបករណាឆាំងយ៉ាងម៉េចស្ដេចក៏សោយចឹងដែរម្ចាស់ថ្លៃមហូបដែលគេដាក់ទុករອບសັບមុខមកអីបបះលើដៃទៅពេចតាចបៃដេក10ថ្ងៃរស់ស៊ីនឹងអីរដ្ឋសែនបានបាយកញ្ចប់ពីដណ្ដប់យកមកឲ្យម៉ែពូនឹងអ៊ំអ៊ំបានដឹងដែរពីព្រោះអានេះផ្លាយពន់ពេកក្រៃនៅឃើញដាក់កូនខ្លួនឯងកាលពីនៅក្នុងរាជវាំងបានចំណៃសុទ្ធតែឆ្ងាញ់ឆាញ់ខ្លាំងមិនខុសពីបាយកញ្ចប់នេះអីសួរតែកូនអើយកូនប្រុសបានមកពីណាបានមកពីណីកសែនបានប្រាប់ម៉ែអត់លាក់អីខ្ញុំបានចូលទៅផ្ដាល់ជាមួយស្ដេចក្នុងវាំងជ័យស្ដេចបរាជ័យខ្ញុំមានជ័យជំនះអើយម្ដាយមកកើតនឹងម្ដាយធំត្រកទឹកភ្នែកយំទៅហើយញាតតាមកូនកំអោយទៅឯនឹងទៀតខ្លាចបែកការកូនប្រុសថ្លៃទើបរដ្ឋសែនសួរអ៊ំអ៊ំសួរប្រមាតដែររឿងម៉េចបានខ្លាចបែកការសុំម្ដាយប្រាប់ពំសង្ស័យម៉ែប្រាប់តកូនហើយម្ដាយប្រាប់ទៅនឹងជាឪកូនឯងហើយនៅថ្លៃកុំទៅផ្ដាល់ទៀតអីអើយនេះជាប្របីដារបស់កូនអើយប្រងទ្រង់នាមរតិស័តអើយបិទជាឪពុកបង្កើតបាកូនអាសាទៅមើលទៅអើតប្រកាសជាថ្ងៃក្រោយមានភ័យរដ្ឋសែនបានស្ដាប់ដែរតាមពាក្យម៉ែមិនអោយទៅអីដល់ទៅបាត់4 5ថ្ងៃស្ដេចជាប្រមោះ3ចេះតែអាឡ័យលឹកណាស់អើយសាទុសាទុអ្នកគុណបានដាក់លុយយ៉ាងក្រែលប្រហែលចំនួនជាង10000បែប20000ហើយទៅដឹងអូនបលាក់លុយម៉ងម៉ងខ្ញុំកណាជ្រៀងបែកអាចថ្ងៃ
ឥឡូវរួតរះទៅមុខទៅចោះមិនហ៊ានប្រកេនពណ៌ដោយគុណសោះតាមប្រាថ្នាចោះម្ចាស់ថ្លៃអើបបហែលោកមីងបែបដូនជីកោសក់អញ្ចឹងដែរអើសូមឲ្យមីងមានជោគមានជ័យបានសុខរៀងរាល់ថ្ងៃកុំឲ្យមានភ័យអីមកបៀតបានអើអងលោកកាយទោះជាយ៉ាងណាបកោណាលោកមិនអងចិត្តសោះបានប្រើពលសេនានោះឲ្យតាមរកក្នុងរវាង5ថ្ងៃអត់ដែលឃើញទៅចិត្តទៀតទេស្រាប់មកឃើញលេងជាមួយគេពួកក្មេងខ្វែលគោខ្វែលក្បៃបដលនិយាយបែបត្រង់ទន់ភ្លន់ព្រោះស្ដេចត្រង់ពេញវតីហៅដល់ក្មួយអើយក្មួយប្រុសថ្លៃស្ដេចផែនដីឲ្យហៅក្មួយឯងអើយសូមរូតបន្តិចហើយប្រគុណទៅជាបន្ទាន់ព្រោះបញ្ជាស្ដេចកាន់រឹងទៅតឹងបានដូចម្ដេចវវស្ដេចចាប់យករបល័យទៅតាមពួកអាមាត្យរៀបចំខ្លួនឲ្យយ៉ាងស្អាតឲ្យឡើងទៅលើប្រាសាទជ័យស្ដេចអត់មានសួងមុខគេទេពវាចាប់អូសដៃចូលទៅក្នុងភ្លុកខ្សឹបសួរដាក់ប្រោថ្លៃមើលណែឯងកុំលាក់ដឹងយើងអីយើងស្ដេចផែនដីក្រងនគរហ្នឹងអេតើណែឯងនៅភូមិណាកូនណាចៅណាសូមវិចារប្រាប់ឲ្យត្រង់ព្រះទេសានដឹងខុសត្រូវហើយព្រះអង្គសុខចិត្តទូលត្រង់ស្ដេចផែនដីថាទូលប្រាប់បង្គំខ្ញុំកូនព្រះនាង2ទៅ10ដែលប្រម៉ែកំពុងតែជាប់ជាមួយនឹងអ៊ំនៅនឹងរូងដីបើអញ្ចឹងក្មួយប្រុសប្រាប់អ៊ំមកចោះតើឪពុកឯងឈ្មោះអីព្រះទេសានអន់សិរសីលើកដៃថ្វាយបង្គំទូលតាមត្រង់ហើយថា8ដាព្រះនាមហៅថាព្រះទេសិតនេះជារឿងពិតហើយម្ចាស់8ដាដឹងតកូនខ្លួនឯងច្បាស់ពវាយចាប់ប្រសពអបដល់ដៃយ៉ាងចិត្តដិតស្និតដើមទ្រូងអនថាផងតកូនប្រោះថ្លៃយើងនេះហើយគឺរតិសិទ្ធជាប្រវោ3ណប្រោះថ្លៃកូននឹង2ត្រឡប់អើយបានរាយការណ៍ពីរឿងបមេតាវេទនាណាស់ឥឡូវកូនស្គាល់អោអោស្គាល់កូនច្បាស់បងទ្រង់ទ្រោះត្រាប្រដីផ្ដាល់ស្បៀងផ្ដាល់អាហារដែលពលៀងពួកពលសនាលើកមកកាលណាប្រអងចាត់ចែងមិនអោយខ្វះអីតាមកណាតូប្រដិតមើលសត្វពេញកជឿហល់ថ្ងៃដូច្នេះសន្ធមារជាយៈចង្រៃអើយចាប់ផ្ដើមភ័យពេលហ្នឹងហើយអើយ
នឹកឃើញតែអោជីវិតកាន់តែចូលកាត់ទៅហើយរូបអញបើមិនបង្រត់ក្មេងនឹងចេញអញក៏មិនបានរស់អីទុកនៅនេះពិតអញកាត់ជីវិតចិត្តដល់កំណត់ថ្ងៃដល់ពេលនឹងផិតភ័យអើយតាំងដេកទាំងហាត់ទាំងហើយលែងសោចំណីទៀតហើយបងអើយបកូនណាឃើញភរិយាចាប់ជំងឺធ្ងន់ណាស់បវាសាសួរជាបន្ទាន់ថាឥឡូវអូននឹងឈឺអីដាក់ថ្នាំនេះក៏មិនត្រូវដាក់ថ្នាំនោះក៏មិនត្រូវធ្វើយ៉ាងណាទៅមហេសីអូនតែឈឺក្បាលដាក់ប៉ារ៉ាមទូកដៃអត់មានបាត់ឈឺអីដាក់ថ្នាំថ្មីម្ដងទៀតដាក់ប៉ាណដល់ក៏មិនជារងទុក្ខវេទនាតើធ្វើម្ដេចជាស្ដេចទ្រង់ភ័យទើបនាងសុនដមារក្រាបវន្ទាប្រាំងស្វាមីថាអូនធ្លាប់នៅស្រុកលាក់បាំងធ្វើអីមានឋានដតីក្រៅពីនឹងអើយទើបសួរថាស្រុកនៅឯណាប្រាប់មកចោះអើយបងនឹងអោយគេទៅរកឋានឯស្រុកនោះប្រាប់ឈ្មោះមកអូនកំភិតកំភៃសន្លមាទូលយ៉ាងលះគឺឆ្នាំនឹងទុកក្នុងផ្ទះនៅស្រុកឯនោះស្ដាយគួរតែចោះស្រុកឈ្មោះអីយ៉ាឆ្លើយត្រង់ប្រាប់ទាំងអស់ថាស្រុកនោះឈ្មោះស្រុកទុកអីអើយភ្លេចហើយស្រុកកាញ់ចាក់មកអង្គសັດថ្លៃព្រោះមានឋានណៅនឹងផ្ទះរាល់ថ្ងៃបបានឋានណឹងព្រះអង្គកំភៃអូនស្រីជាឥឡូវនឹងភ្លៀមម៉េអូក្រង់តែលឺថានគរកាច់ជាបោះស្រុកនោះគឺជាស្រុកយ៉ាងអ្នកណាហ៊ានទៅអឺតម្នាក់មានម្នាក់ទេគឺតាកពូលពេជ្របានណាដាក់នឹងមើលប៉ាកែកិច្ចបើចឹងគាត់ទៅជាប់គ្រឿងទៅបៃអ្នករឿងសន់បែបមិនសូវស្អាតគាត់អរ័យទៅគ្រឿងវត្តប្រាសាទបានមកជួយយើងឲ្យទាន់អីរឿងសន់ដើមថាម្ចាស់ពលរេរច្រើនសម្បើមណាស់សូមប្រងទូងស្គាល់ជ័យប្រមូលជ្រើសរើសឲ្យបានណាណាដែលយកអាសាអង្គស័ព្ទថ្លៃហើយប្រងអោយវាន់គេពេញដៃអើយ
ូមខ្សាប់ថ្លៃប្រមូលពលមកហេរដ្ឋសិទ្ធិបានដឹងពិតខំទូងស្គរប្រមូលពលរាប់ម៉ឺនអ្នកចូលមកដល់អត់ណាមួយហ៊ានអីត្រង់បានប្រកាសថាបើណាអាចទៅយកឆ្នាំមកព្យាបាលមហេសីឲ្យតែប្រពន្ធលោកជាអំបាច់ចាំភ័យប្រគល់ប្រសាទជ័យឲ្យក្រងទាំងអស់រឿងនឹងថាមែនទែនដឹងដល់រិទ្ធិសែនមកថុយសាដែរប៉ុន្តែអញទៅបានណាថែងាប់អ៊ំងាប់ម៉ែមិនពឹងខ្មោចអីបានយូរប្រមាណរិទ្ធិសែនដឹងថាតើឲ្យជួបស្ដេចពេលនឹងបានចើមកយើងមកជួបពវរបីថាបើប្របីដាហ៊ានសន្យានឹងបុតប្រកាសជាកូនទៅឲ្យព្រះអង្គកុំភ័យថាសន្យាយ៉ាងណាថាមកចុះកូនប្រុសប្រំប្រៃកូនឯងយកអីអោឲ្យនឹងអើយថាសូមប្រងចុះខសន្យាចិញ្ចឹមមេត្តានឹងអ៊ំខ្ញុំរស់ទុកឲ្យនៅក្នុងរូងដីនឹងចុះប៉ុន្តែមិនអោយណាតកប់តកាប់ទៅវៃដាក់អ្នកយាមឲ្យបានត្រឹមត្រូវភ្លាមកូនជួយយកអាសាម្ចាស់ស្ត្រីទេសត្រង់ពេញប្រតិអើយនឹកឃើញតែកូនអញនេះមានបុណ្យបារមីល្បីអស់ហើយមួយពិភពលោកអើថាបើកូនជួយយកអាសាអូវអើយឪពុកអើយគេទៅថែចំណៃឯអ៊ំចំណៃម៉ែអត់ខ្វះទេកូនកំភៃអូននឹងថែរសាឲ្យរស់កុំព្រួយឲ្យសោះកូនប្រងថ្លៃបានចុះខសន្យាបោះត្រាផ្ដិតមេដៃដើម្បីបានកដាស់ឡើងពពៅអើយបានសួរប្របីដាយទៅថ្ងៃណាប្រាំងពុកកើស្ដេចយាងចូលកតុបសន្ធមារផ្លុកថ្មើអូនណៃឥឡូវដាក់ថ្ងៃនាងថាកុំអោយយូរពេកដាក់ថ្ងៃស្អែកទៅប្រស្វាមីតែមុននឹងទៅសុំអោយកុមារដែលជើងឆ្លៀសឆ្លាតវៃដើម្បីចូលកតុបខ្ញុំម្ចាស់បន្តិចនេះអេព្រឹកនេះគឺដល់ថ្ងៃប
ប្រមូលមនុស្សមីរាប់ពាន់ក្បាលស្ដេចចូលទ្រង់ឲ្យបានដំណើរថាឲ្យកូនឯងរើសមនុស្សមីស្លាញ់អាណាយកអានឹងចោះសេះចំនួនដើមសុទ្ធទៅចេះហោះក៏ប៉ុន្តែសេះខ្លះវាឆ្លាតឆ្លៀងវៃសេះខ្លះល្ងឹតល្ងងវល័យក្បងមិនខុសពីមនុស្សគេអ្នកឆ្លាតគេវាចេះហោះហើយឯងមិនឆ្លាតគឺត្រូវដើរដីពេលដល់វេលាចូលទៅក្នុងកតុបយក្សសន្ធមារសន្ធមារគឺជាយក្សស្រីបានសរសេរសមុទ្រមកច្បាប់ប្រាប់ទៅដល់កូនគេឈ្មោះនឹងកងរៃនរនគរបើកិច្ចរបស់នោះអស់លោកតាយាយសសម្បត្តិនឹងគេសរសេរថាកូនកងរៃមកឃើញអ្នកនាំសារទៅដល់យប់ស៊ីយប់មកនាំទៅដល់ថ្ងៃឲ្យស៊ីទាំងថ្ងៃកំទុកវាអីវាសត្រូវនឹងម៉ែគួរអោយណាស់ទេមកដែលមានរិទ្ធដោយកសាងអើយបានច្រើនបែបយ៉ាងក៏ប៉ុន្តែមិនទាន់ចេះអក្សរម៉ែឯងក្រមមានដែលទៅរៀនគេមួយម៉ោងអីគេទៅសេហើយបានល្អមិនចេះអក្សរយកមកចងកមនុស្សអីថាបានទៅឃើញយប់ឲ្យស៊ីយប់ឃើញថ្ងៃឲ្យស៊ីទាំងថ្ងៃរទសែនគ្នាមិនដឹងអីឡើងជិះមនោមីបោះពួយវាដៃឡើងលើពពកឯងសំរូតបន្តិចចេញទៅចំទឹះនិរដីក្លាយយក្សស្រីនៅឯនឹងអេអើយតែបោះពួយសន្ធឹងវឹងលើអាកាសីឆ្លងកាត់ភ្នំហែមមពៀនទៅលុះឯងមានតាឯស្រីសេះអនព្រះកលេចទៅដីឃើញអាស្រមឯស្រីនៅជានីភ្នំប្រមឹកទសែនថាបកូណាម្ចាស់ហោះយូរហើយគួរចុះខ្លះសម្រាប់ខ្លួនបានកាលថ្ងៃទូលបង្គំហោះមួយអាទិត្យនៅលើអាកាសអត់មានចំណីសែនឆ្លាតឆ្លៀវវៃចុះនៅចិត្តអាស្រមឥសីតាអាល័យនឹងចូលលើកបល័យឬសុំលោមឲ្យចុះមកពីលើហើយសែនចុះមកដល់ដីរកស្មៅខ្ចីតាមាត់ជ្រោះរីឯចំណែករទ្ធិសែននោះផងក៏នៅលក់សន្ធិពីព្រោះហោះនឹងអស់មួយអាទិត្យមិនថាថ្ងៃឬយប់ងឹតអត់ដែលបានដេកតែអីដល់វហត់វាហេវពេកស្រាប់តែដេកលក់អែបគល់ជ្រៃ
េះដឹងថាឡូវលក់ហើយអញនៅឆ្ងាយពេកមិនកើតអីខ្លាចសត្វព្រៃមកកំរាមបងអើយវិលត្រឡប់វិលមកវិញហើយមនោមីតែឯស្័យមើលឃើញក៏សេះឆ្ងល់ថាកដាស់អីគេនេះចងក៏សេះនឹងមានរឿងអីចុះពីអសមយ៉ាងអស្ចារ្យទៅដល់សេះកាលណាលោកហាត់ថាស្ដៅក៏មនោមីសេះគេក៏វដឹងឲ្យលោកតាស្រ័យអសមុទ្រនឹងទៅដល់អានហើយតាឯស័យបានឃើញខ្សោគេថាមកដល់យប់ឲ្យស៊ីយប់ដល់ថ្ងៃឲ្យស៊ីថ្ងៃហេតុតែគ្នាអត់ដឹងអីក្មេងនៅខ្ចីមិនសូវយល់សោះអើយអីស័យគិតឃើញអញ្ចឹងថាអញហើយអញយកសមុទ្រនឹងចេញដាក់សមុទ្រថ្មីដើម្បីចងកសេះឲ្យទៅលោកតាឆ្លាតណាស់សរសេរយ៉ាងត្រឹមត្រូវគាត់ធ្លាប់មករៀនពីតាចបៃថាបើទៅដល់យប់ឃើញយប់ឲ្យចាប់ធ្វើប្តីនឹងយប់បើទៅដល់ថ្ងៃឲ្យចាប់ធ្វើប្តីនឹងថ្ងៃអានឹងចេះតបពីកពូលពេជ្រតាយបៃមនោបីអត់វត្តអត់ក៏អើសរសេរហើយមូយ៉ាងស្អាតអស្ចារ្យលោកតាយរចងកោះតែនឹងវិញអែរដ្ឋសែននោះមិញព្រះអង្គក៏ភ្ញាក់ឡើងពីគល់ជ្រៃអ្នកទៅឃើញសេះទៅទៅដល់នេះទេអីបងអីចោះថាទៅរកស៊ីស្មៅខ្ចីហេតុអីក៏បងនៅកន្លែងហ្នឹងសេះទូលទៅវិញថាសូមបកូនណាជ្រាបទៅចោះទូលបង្គំស៊ីក្អែតពេញពោះត្រឡប់មកវិញហើយបច្ចក្រីសូមស្ដេចញៀងមកប្រញាប់ឯស័យខត់ទៅឈប់សិនចៅប្រុសកំអាលទៅចៅចាំស្ដាប់តាជួយឲ្យធ្នូឲ្យប្រខាន់ជ័យការពារខ្លួនទៅចុះចៅប្រុសមិនបាច់ផ្ទឹកបាច់ភ័យប្រខាន់តានេះគឺប្រខាន់ទឹកពីព្រោះអីតាឯស័យបានទៅចងដៃកាលពីឆ្នាំមុនតាទុកនឹងកត់ដៃខ្លាចយាយយាយមកចាប់មលោកតាឥឡូវចៅឯងកាន់ប្រខាន់កាលណាមិនមានទុក្ខារឿងអ្វីមិនបាច់ចាំកាប់គាត់រហូតខ្វាប់ត្រូវបាត់ស្មារតីប្រខាន់នេះមានរិទ្ធខ្លាំងពេកក្រៃបើណានៅទៅស្លក់ត្រំមិនបានអីខ្ទុះបែកប្រស្រីមើលអីលែងឃើញធ្លូសបបាញ់ចេញបោះក៏ប្រកែអត់អ្វីទុកឈ្នះទេបាញ់បពុះឆ្លែងដល់20បើចឹងចោតទៅចោះសូមឲ្យចោតប្រុសមានជោគមានជ័យរដ្ឋសែនផែឡើងខ្នងមនោមីហោះពីដីទៅលើអាកាសទៀតអើយកំពុងតែហោះចិត្តដល់នគរកិច្ចច្បោះទៀតហើយប្រគុណ
កនាយបានឃើញតន្តយាមានមនុស្សមកពីណាពីណីឆ្លងកាត់ទឹកដីយើងមិនបានទេកុំឲ្យគេឆ្លងនគរបានអីពីព្រោះបញ្ជារបស់ម្ចាស់ស្រីកាពីទឹកដីប្រុងប្រយ័ត្នមែនទែនអេពលយ៉ាងឡើងផ្លិតអប្រងអប្រិនពេញមកចំហៀងមេរត់ទៅសែនភ័យខ្លាំងពេកតែគិតយ៉ាងម៉េចបងមនោមីតែឆ្លើយថាព្រះអង្គកំពួយឲ្យសោះទូលបង្គំគឺចេះទាំងអស់សតិសិលសម្រែងរាជសីស្រែកឮដល់ណាងបអស់ដល់ហ្នឹងសេះក្អួតខ្លួនគេខ្លាំងអញ្ចឹងនឹងរៀនមកពីណាពីណីត្រាប់តែមើលទៅមុខឃើញសត្វតយៈអើខ្មៅក៏ក្រាក់ចង់បាត់ថ្ងៃសេះថាប្រងសម្បត្តិចាំភ័យចាំមនោមីខ្ញុំសំឡុតសេះក៏ស្រែកទៅហេហេតិចតិចទេយៈត្រឡប់ទៅអស់អាណាដែលនៅឆ្ងាយពីកន្លែងនោះនៅរស់មិនទាន់ត្រឡប់អីដល់អញ្ចឹងយៈទាំងអស់ហ្នឹងប្រឹងសូត្រគាថាប្រែកាឡារៀងរៀងខ្លួនអាខ្លះក្បាល3ក្បាល4អាខ្លះក្បាល10ដៃ20អាខ្លះក្បាលជាខ្លួនខ្លួនជាសេះអាខ្លះក្បាលសេះខ្លួនយៈគេទៅច្រើនដល់ថ្នាក់សត្វតយៈណមានល្បីរិទ្ធសែនត្រង់បានដឹងទៅពួកយៈហ្នឹងបានព្រមចេញអីបើចឹងគិតហូតប្រខណ្ឌជ័យបានពីអីស្អីកំរើកបន្តិចមើលបានតែហូតប្រហែលមួយឆ្នាំដៃងើយឃើញយ៉ាក់ធ្លាក់ដីពងអពីអីរទីប្រខណ្ឌនោះមិនងាយណាតុបតលបានអីអាខ្លះធ្លាក់មកចំគុំប្រឡាងក្រងពួកកសោមពងគ្នាដាច់អញ្ញាយអាខ្លាំងក៏ធ្លាក់នឹងជាប់គុំមកស្អីឬកន្លះថ្ងៃនំរំចុះរួយអូមើអើយតបធំចាញ់ម្នាក់ឯងអាខ្លានៅឆ្ងាយរត់ចោលកន្លែងមាននៅទីខ្លាញ់ខ្សិនខ្សៃដល់ប្រាសាទកាលណាបវារីឯកាប្រាប់នាងកងរៃនាងកំពុងតែកមុំពេញវ័យសាច់សខ្ចីដូចទយងជេកជើយចំណែកបែកនាងកងរៃមិនអន់អីល្អដូចគ្នាអើយមកពិនិត្យហើយសណ្ដានមីងមាអត់បានដឹងរឿងរ៉ាវអ្វីឬតែសេនាគេបានរាយការណ៍ប្រាប់ក្នុងប្រាសាទជ័យក្រាន់តែហោះទៅដល់លើប្រាសាទញាតប្រុសស្រីមនុស្សមិនបេះសមុទ្រតលាក់អើយកងរៃចាប់ផ្ដើមអានកាលណាថាប្រមាតាសុំប្រាប់កូនឥឡូវយើងទីកន្លែងនៅដោយខ្លួនបានចិត្តគ្រាម៉ែតូមមិនបានអី
សូមកូនទទួលគេទៅចោះម៉ែរួយប្តីឲ្យកូនដោះស្រោះទទួលយកទៅកូនកំភៃបើឃើញថាដល់យប់ទទួលយប់បើឃើញថាដល់ថ្ងៃទទួលទាំងថ្ងៃដល់ឃើញសមុទ្រអញ្ចឹងឃើញសញ្ញេម្ដាយមានចិត្តត្រេកអរពន់ពេកក្រៃអញសពថ្ងៃកំពុងចង់បានខ្លាំងផងហេយតាម៉ែអញដឹងចិត្តអញយ៉ាងម៉េចបានបំពេញកិច្ចផ្លូវចិត្តកូននាងប្រកាសប្រាប់យៈថាអស់បងប្អូនដាក់អាវុធទៅកុំអោយប្រយុទ្ធអីគឺអ្នកកាន់សមុទ្រនេះពីប្រមាថដែរជាអ្នករាប់រស់រត់សាទេកុំភ័យទីជើញគេអោយចុះម្ដីអើយខ្ញុំកងរៃទទួលគេហើយយ៉ាងជាសេនាអើយបើម្ចាស់ថាត្រូវទន្ទួលបត់បញ្ជាដាក់អាវុធចោលទាំងអស់គ្នាតែប៉ុណ្េះមនោមីបន្ទាបចុះមុខប្រលៀនពួកទាំងហ៊ានតម្រៀបគ្នាដូចរៀមដៃរាល់តែចុះចិត្តដល់ដីមេបញ្ជាការស្រែកសន្ធាប់ខ្លាំងពេកក្រៃលោកតាពីសបីស្រែកប្រាប់ស្នៃតាវន្ទាវុធភ្លឺសូរព្រឹកលំងអមណាយៈធំធំមែនទៀតណាទើបនាងកងរៃបានប្រាប់ថាអ្នកទាំងអស់កុំអោយសង្ស័យអ្នករត់សមុទ្រនេះគឺប្រមាថដាឲ្យចូលសមាយើងទេកុំព្រួយអីឥឡូវយាមគ្រប់ជ្រុងទាំងទាំង8កុំអោយអ្នកណាដតីមកចិត្តឯសោះគ្រាន់តែប្រោឲ្យយាមចេញវិញភ្លាមព្រោះខ្លាចគេរដ្ឋសែនអត់មានដឹងដែរដល់ឃើញគេសពបតីអាយ៉ាអាយ៉ាអាយ៉ាបានមហូបហើយនឹងអង្គដែរអីឥឡូវបាយរៀបរាប់ទេអារឿងប្រពន្ធប្តីយាយយាយគាត់ធ្លាប់ដឹងជាងយើងណោះបាននៃថរិទ្ធសែននឹងនាងកងរៃខ្លាចូលជាប្តីប្រពន្ធទៅហើយតឹងមិនបាច់ចាំឆ្ងល់ឡើយច្រើនថ្ងៃហើយឲ្យលោកប្រុសស្រីគេបានរៀបការនិមន្តទូចធំពលសនាមករៀបការឲ្យមកយប់មួយថ្ងៃប្រពៃនេះយៈមិនខុសពីប្រពៃនេះយើងទេរៀបការដូចគ្នាលោកតាលោកយាយដល់មកបានជួបជាមួយនាងកងរៃភ្លេចម្ដាយនៅក្នុងរូងអើយផុតមួយខែចូលពីរខែអត់នឹកឃើញម៉ែឯងតែសោះតែឃើញអញ្ចឹងក្នុងពេលនោះខំសរសៀរចូលចិត្តខ្សាត់ថ្លៃព្រះអង្គបានមហេសីជាងមួយខែអត់នឹកឃើញម៉ែទេឬអីឥឡូវបើសិនជាទ្រមនៅអង្គបច្ចៈក្រៃមនោមីសុំលាទៅមុនហើយ
ិសែនខ្លាចសេះខឹងបើគេចាញ់វានឹងអញទៅឯណាហើយនឹកឃើញដល់ប្រមាទដាដែលគេយកទៅដាក់ក្នុងរូងដីចាប់តាំងពីថ្ងៃនឹងទៅអូវឲ្យស្រាប់តែភ្លេចសោចំណីចំណាយបែកខាងនាងកងរៃចិត្តរងអែលប្តីសួររឿងហេតុណេប្រាំងស្វាមីមានរឿងអ្វីផងមិនសោយយេពលៀងគ្នាខំមិនលើកមកអោយចេះតែរញចោលហើយអែលចុងអែលឡើងអែលផុតជើងអែលផុតដៃដល់យូរយូរលូកក្នុងខោខ្លីទៀងស្អីស្អីមកមើលដល់ថ្ងៃអញ្ចេះខ្មាស់គេបានសួរប្រស្វាមីម្ចាស់ថ្លៃនៅស្រុកឯណោះគេតាធ្លាប់ធ្វើយ៉ាងម៉េចប្រទ្រង់យោះដែលព្រះអង្គស្រួលប្រតិរដ្ឋសែនបានប្រាប់ថាធ្លាប់ដើរលេងក្នុងសួនផ្កាហើយនឹងក្បែរមាត់ស្រះស្រីដល់មនុស្សលើប្រាសាទអញ្ចឹងបងចង់អស់ពលឹងហើយសវណ្ណីដល់លើប៉ុណ្ណឹងនាងកងរៃស្អែកមង8ប្រមូលពលៀងប្រមូលទៅណាមួយចំរៀងស្រុកឲ្យហែមុខឲ្យហែក្រោយទៅលេងសួនផ្កាកម្ដោយព្រះអង្គក៏ទ្រង់ធ្វើសบายប្រតិដល់កាកាយជាមួយគេអត់ឈឺទៀតទេម្ចាស់ថ្លៃចំណាយបែកខាងនាងកងរៃអត់ដើរឆ្ងាយពីប្តីសពប្តីខ្លាំងអាណែកពេលថ្ងៃព្រះអាទិត្យចិត្តលិចច្រើនតែត្រឡប់មកវាំងរដ្ឋសែនត្រេកអរខ្លាំងដល់មកវាំងប្រាប់កងរៃថាឥឡូវខ្ញុំធ្លាប់ដើរលេងនៅឯស្រុកគឺស្ដេចឪពុកខ្ញុំទៅលេងតែមួយថ្ងៃត្រឡប់មកវិញព្រះអង្គប្រកាសឲ្យលេងមហោស្រពបើកលបែងដតីដតីឲ្យមានស៊ីឲ្យមានផឹកឲ្យមានអីរំឲ្យមានជ្រៀង4ថ្ងៃជាងនោះម្ចាស់ត្រីក្រាន់លើប៉ុណ្ណឹងនាងកងរៃមានកម្មវិធីថ្មីគឺលេងលក់បើកអញ្ចឹងគេហៅថាមហោស្រពខាងលបែងមានទាំងភ្លេងមានទាំងតែជ្រៀងមានពួកចម្រៀងបុរាណសម័យអ្នកស៊ីដឹងដូចស៊ីដឹងដូចផឹកហើយថោថោយ៉ាឈ្មោះអ្នកប្រមឹកអឺមួយក្លាប់មុខប្រសាទជ័យដូចណែងរដេសែនធ្វើនយោបាយបោកស្រីអូនណៃសូមអូនសោយទៅកុំប្រកែកអីប្តីហើយអោយហើយណអូនអើយលួងលោមធីតាឲ្យផឹកស្រាតលយវងនាងស្ទើរទៅអស់ព្រលឹងវង្វេងវង្វាន់ភ័ណ្ឌស្មារតីរិទ្ធសែនទ្រង់ថ្នាក់ថ្នម
ប្រាប់ថាខ្ញុំតាំងពីបានមនោប្រាសាទជ័យនៅតែប្រាសាទមួយចោះនៅប្រាសាទពីរបីប្រាសាទដាក់អីប្រាប់បងមកអូនអើយហេតុតែជីវងលែងដឹងភ័យលែងដឹងខ្លាចនិយាយប្រាប់យ៉ាងអង្អាចអត់ខ្លាចអណាអត់ខ្លាចអណីប្រាប់ថាប្រាសាទមួយក្នុងត្បូងផុតសូមទូលឲ្យដឹងប្រកបគឺតែជាប្រាសាទដាក់ភ្នែកមនុស្សស្រីនាងពីរទៅដប់ដែលខ្វេះភ្នែកយកមកដាក់កន្លែងហ្នឹងប្រស្វាមីហើយមានកញ្ចប់មួយធំក្បែរប្រស្រីភ្នែកសុំខ្សាត់ថ្លៃឲ្យដឹងសេចក្តីថាឆ្នាំព្យាបាលហេចំណែកបែកប្រាសាទទី2សូមប្រភូមិជ្រាបទៅចោះអើយគឺមានឆ្នាំនៅទៅនោះខ្លាំងប៉ាកែហួងនិស័យមួយកញ្ចប់បបបោះទៅកាលណាខ្លាយជាសមុទ្រចលសាមកកញ្ចប់ទៀតមោះប្រៅកើតជាបលាជាព្រៃមកកញ្ចប់ទៀតមោះប្រៅធ្លាក់ក្រំកើតជាភ្នំគោះឲ្យធំងាយឆ្លងបានដឹងអស់ហើយព្រះអង្គក៏ចាក់កែវសាជាថ្មីហុចទៅឲ្យម្ដងទៀតនាងកងរៃលើកែវផ្លែតស្រាប់តែដេកលក់សន្ធីរឹកទីសែនលោកបានដឹងចុះពីពេលនឹងហើយម្ចាស់ថ្លៃបានហៅដល់មនោមីថានៅធ្វើអីយើងចេញទៅយប់អើយបានចូលទៅប្រាសាទទី1កាលណាឃើញភ្នែកពមៀតដាគេដាំងក្នុងថង់គឺក្របភ្នែកទាំងពីរអង្គនៅល្អចេះមិនដឹងជាគេនឹងដាក់ថ្នាំអីហើយចំណាំបានគ្រប់សពថ្នាំដល់ក្បែរនឹងមកចប់គឺជាថ្នាំជាបាលប្រស្រីឲ្យតែដាក់ផ្លាប់លះពេកគាត់ជ្រូកដាក់ភ្នែកជាវិញហើយបានថ្នាំហើយចូលប្រាសាទទី2ទៀតខ្សាត់ថ្លៃអើយយកថ្នាំបាន3កញ្ចប់មកទៀតអើយឡើងគង់លើសែននងហោះចេញពីនគរយក្សសូមជម្រាបអស់លោកអជាកងរៃមិនទាន់ភ្ញាក់ដេកលួងសន្ធីក្នុងពេលព្រឹកព្រៀងព្រៀងកាលណាព្រះអាទិត្យចោលនេត្រាភ្លឺព្រៀងព្រៀងហើយម្ចាស់ថ្លៃបើតាមពាក្យបុរាណថាលោកថាពេលបែកបច្ចុប្បន្នសម័យអ្នកដឹងខ្លួនហើយកងរៃអើយទៅសອບអបរស់ប្តីអត់ឃើញឡើយដឹងថាបាត់ប្តីរៃយល់ថាអញមិនស្រួលទេប្រា
ាប់ការសម្ងាត់ដល់គេឥឡូវទៅមើលប្រាសាទសិនវៃបានចូលទៅមើលដល់ប្រាងកាឡាបាត់នេត្រាទៅហើយលោកស្រីវាឯងឆ្នាំទឹកកញ្ចប់ទាំង3បាត់ចេញហើយពីកលែងយេបានដឹងដោយខ្លួនឯងរិទ្ធិសែនត្រូវរត់ចោលត្រាំប្រមាត់ឡែកទេលតលសុខចិត្តផ្ដាច់ជីវិតទៅតាមប្ដីយ៉ាងណាក៏ដោយចោះឲ្យតាមប្រុសក្មួយសង្ស័យគិតតែប៉ុណ្ណឹងអត់បានឲ្យដឹងដល់អ្នកដតីស្រីក៏រត់ទៅតាមរិទ្ធិសែនអើយបានកលងអង្គមួយថ្ងៃអើយចិត្តដល់រស្មីបានឃើញស្ទងស្ទងអើរិទ្ធិសែនក៏លោកប្រុងដឹងថានឹងកងរៃមកតាមអញហើយម្លេះហើយត្រូវអញលោកអញលីប្របបាច់ឆ្នាំកញ្ចប់ឲ្យកើតជាព្រៃកុំឲ្យនាងមករួចអីនាងកងរៃត្រឡប់ទៅក្រោយអេក្រាន់ឆ្នាំធ្លាក់ដល់ដីដោះទៅព្រៃពាក់កដាលអាកាសកងរៃតម្រំវែករួចស្លាស់មកយប់រហូតដល់ថ្ងៃរះទើបបានផុតពីព្រៃបានតាមទៅដល់ឃើញមានទានរិទ្ធិសែននាគក្រោយដឹងតែកងរៃកញ្ចប់ឆ្នាំទី2បាច់ប្រោទៅដីអត់ខ្លាចជាអាវុធអីធ្លាក់ទៅដល់ដីកោតសមុទ្រផេះអើយកងរៃហែលសមុទ្រផេះម្ដងដែលស្ទើរតែដៃខ្យល់ហើយតាមមិនទាន់ទេសណ្ដានលោកក៏យឺតបន្តិចគិតចិត្តដល់ទៀតហើយតាយាយរិទ្ធិសែនបានកំណត់ថាឥឡូវឆ្នាំនេះប្រកែអស់ចាម៉ាច់មកសាក្រោយឲ្យលោកប្រុសស្រីខ្លាចជាសមុទ្រធំប្រកបយើងអត់អាចហែលផុតអីឥឡូវរូបតំណាក់ដៅសពថ្ងៃអើយភ្នំកងរៃមាត់ទន្លេសាបម៉េពីរូបមរិទ្ធសែននឹងនាងកងរៃរាល់ថ្ងៃគេមកដាក់នៅក្បែរថ្នល់បងបងប្អូនចង់យល់ទៅតាមផ្លូវលេខ5ទៅកំភៃទៅពីនេះមិនមានលេងងាកឆ្វេងឃើញរិទ្ធសែនជិះលើសេះចំណែកកងរៃពពលើថ្មយ៉ាងធំអ៊ំប្រុសស្រីកំពុងតែបក់ដៃហើយព្រះអង្គឈប់បើយរិទ្ធិសែននិយាយស្ដីថាអូនកងរៃតាមប្តីត្រឹមប៉ុណ្ណឹងចុះអើយនេះស
ស័យឲ្យយើងត្រូវតែអស់មិនអាចជួបគ្នាបានទេណាថ្លៃអឡូបងបានដឹងចាក់អូនតកូលយ៉ាក់បងចិត្តកូលមនុស្សលោកីអូនកុំមកលោះអូនកុំមកឡៃអត់ទទួលអូនត្រីទៀតឡើយអើយកងរៃលឺបំណោះកំឡាំងក៏អស់ឡើងលែងបានអើយកំលាក់ដេកប្រផាយញាតិសន្តានបានជាខ្លាយជាភ្នំរលថ្ងៃតែសែនបានរួចប្រកាសផុតអំពីនាងកងរៃហើយតែនាងស្មោះស្រឡាញ់ប្តីសុខចិត្តខ្សៃអត់វិលក្រោយទៅវិញទេអ៊ំអើយថ្ងៃនេះរត់ទៅសែនរត់មានទៀនអត់ជួលប្រាសាទទេសន្តោអ៊ំបង្កាក់គឺរូងម៉ែដែលគេលូងនៅក្នុងដីទៅដល់បញ្ចូលប្រណេតកាលណាឲ្យអ៊ំនឹងសម្មាតដាលៀបឆ្នាំភ្លែតជាព្រាមលោកតាលោកយាយសតតែឆ្នាំទឹកមិនមានអន់អីអូននឹងកងរៃជាស្ដេចយ៉ាដែរប្រនាងពីតដប់បានរែកសពគ្រប់ហើយលោកអ៊ំអឡោបុត្រាបានមកជួបជុំអ្នកមានគុណហើយកំភៃអញ្ជើញមេត្តាទាំង12កាយាស្ដេចយាងមកទៅប្រាសាទជ័យពីទាំង10បានដឹងជាមហេសីព្រះអង្គគឺជាយៈម៉ែមិនហ៊ានទៅទេប្រថ្លៃព្រះកសែនទ្រង់ប្រាប់ថាសូមប្រមាទដាព្រះអង្គកំភៃទូលប្រាស់បង្គំមានធ្នូសមមានប្រខ័ណ្ឌជ័យតែឥសីចងដៃមករឿងសន្តបៀយៈសាប្រមាទដាកុំព្រួយឲ្យសោះមេត្តានឹងអ៊ំលឺដូច្នោះតាមកូនប្រុសឈប់ប្រកែកអីក្រំតែទៅដល់លបងប្រាំងប្រាពួកសេនាឡើងទទួលខ្សាត់ថ្លៃបានដំណឹងដឹងដល់នាងកងរៃរត់តែគេសម្លាប់អត់តន់អីវភ័យលោតបែកទ្រូងស្លាប់អើយក្រន់តែដាច់ខ្យល់ផឹងធំជាគ្រឹងមិនជំនាញប្រាសាទកាលនោះរស់ចំជាស្អាតដល់ដងប់ទៅអស់លោកអើយមិនដល់ល្អអីឲ្យធំកំរិលខ្មៅកំរិះមើលទៅបបោមាត់ធ្លាក់ស្ពេះរន់ជាមោះចុះឡានដឹកអីវ៉ាន់តរបីវាគូតពីក្រោយជ្រៅជាងដងកោតធ្លាក់ប្រងហែល9ថ្ងៃប្រណរុនយមកចុះឡាន3ចុះតម្រាំអីអីប៉ុន្មានលទីទីអើយ
រិទ្ធិរិទ្ធិអើយរិទ្ធិសែនដល់ឃើញរឿងពិតហើយលោកអ៊ំហេតុតែឯងច្រឡំជាង10ឆ្នាំអស់មកហើយវិញចេះតែខំនៅរួមរាក់ជាមួយនឹងយៈមីងយៈឆៃក៏កុំបានទៅពេចមកជ្រៀងចិត្តដឹងរាល់ថ្ងៃកុំឲ្យយៈស៊ីអញបាត់ហើយរដ្ឋសែននំប្រមៀតដាឡើងប្រាងប្រាហើយលោកអ៊ំនាងអត់ខឹងនោះថ្វាយបង្គំរដ្ឋសិទ្ធជាប្រស្វាមីព្រះអង្គសុខចិត្តលន់តួសុំទោសបងទទួលខុសហើយអូនស្រីព្រោះបងមិនដឹងថាយៈគេណីស្មានថាមនុស្សដូចអូនស្រីមិនដឹងអីវាប្រែកាលាសោះហើយពីថ្ងៃនេះទៅបងត្រូវប្រឹងអាប្រពន្ធចុងនឹងឈប់គិតឈប់គូប្រពន្ធដើមដែរគ្នាវត្តាយូរក៏ដូចជាកមុំទៅពំរីអឡោសូមរៀបរាប់ជាទីបញ្ចប់ហើយម្ចាស់ថ្លៃរដ្ឋសែនក៏បានឡើងទៅជាឧបរាជនៅលើទឹកដីអើយព្រោះបីបំពាក់ស័ក្តិអើយតម្រាំដល់បកូនណាសូនសង្ខារលើករាជឲ្យបុតមានតែមួយនឹងប្រកាសអត់មានកូនណាពីរបីកូនមកដណ្ដប់ងប់អស់ករណីចេញមកពីពោះម៉ែម៉ែហើយទីជាចំណៃនៅសល់តែរដ្ឋសែនមួយអង្គទេដែលកើតក្រោយគេម្ដាយនៅប្រស្រីឥឡូវបានជុំជាតិហើយលោកតាលោកយាយអើយអ្នកទីជប៉ៃក៏សុំបញ្ចប់មើលតែមុននឹងបញ្ចប់សូមត្រឡប់វិលម្ដងទៀតបងប្អូននៅច្រើនណាស់ញាតិទាំងព្រះអង្គមិនតោះអីសូមទូលពុទ្ធិកាសូមជម្រាបយាយតាកំអយសង្ស័យបើឃើញមានខុសមានឆ្គងតណាតណីរិះគន់មតាយបៃអត់បកាយអីទទួលទាំងអស់ហើយបើមិនហ៊ានរិះគន់ចំពោះមុខលាក់ទុកចាំខលតាមទូរស័ព្ទលេខនេះកពេចអត់ភ្លេចនិយាយប្រាប់ចាំស្ដាប់ចុះលោកតាលោកយាយប្រគល់ម្ចាស់គ្រប់ប្រងសម្មនីសង្កោចឹងដែរលេខអត់មានកែប្រាប់5ឆ្នាំដល់រាល់ថ្ងៃមានលេខក្នុងទូរស័ព្ទសូមរៃរាប់ប្រាប់យាយយាយគឺលេខ0889700លោកតាលោកយាយខែមុនចុង315ហេបើមិនហ៊ានក៏រស់ក្នុងពេលនេះព្រោះយ៉ាងម៉េចខ្លាកពូលពេករោរឿងវិញបើចឹងចាំដល់ចេញទូរស័ព្ទទៅឌីលឯងមកស្គាល់ដៃប៉ុន្តែបើទៅដល់ផ្ទះ
ថ្ងៃណាស់វាអីកំភៃបាត់ឋាននៅប្រាសាទនាងខ្មៅកុំឌីលអីស្អែកមក8រឿងហៅឡូចាំបណ្ដឹងចោះមុនទាំងអស់ខ្ញុំប្រកាសណាសូមលើកហត្ថាថ្វាយមង្គមករណាម្ចាស់ជាធំទីនេះខ្ញុំបករណាជាយុបៃសូមបួងសួងដល់គុណបរតនៈគឺពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈទាំង3សូមព្រះអង្គជួយប្រសិទ្ធិពុជ័យទេវតាថិតទិសទាំង8ជួយប្រសិទ្ធិពុជ័យដល់ម្ចាស់ថ្លៃគ្រប់ព្រះអង្គផងរួមទាំងលោកយាយទាំងលោកតាកុមារីកុមារាក្នុងក្រុមគ្រួសារលោកទាំងអស់នេះថ្ងៃនេះខ្ញុំមានកិត្តិយសបានបញ្ចេញឈ្មោះជូនពរជ័យរួមគ្នាម្ដងចោះតម្រៃប្រគុណទាំងអស់ព្រមទាំងអ៊ំអ៊ីមីងមីប្រុសស្រីសូមឲ្យបានសុខសួស្តីសិរីមង្គលគ្រប់គ្រប់គ្នាសូមឲ្យមានសុខភាពបរិបូរណ៍អាយុយឺនយូរកម្លាំងខ្លាំងក្លាបញ្ញាឆ្លៀងឆ្លាតប្រកបការងារក្នុងឆ្នាំថ្មីឲ្យបានស្អាតឲ្យបានសមសមប្រពៃសត្រូវមកពីមុខឲ្យសត្រូវរំលងសត្រូវមកពីខ្នងឲ្យសត្រូវនោះរលាយសត្រូវមកពីឆ្ងាយឲ្យខ្លែមកជាមិត្តសត្រូវណានៅចិត្តឲ្យសត្រូវនោះអហោសកម្មពួកទាំងអស់អស់លោកបានចាំសូមឲ្យបានសុខសួស្តីសូមថ្វាយបង្គំលាជម្រាបលាដល់ពេលវេលាខ្ញុំដាក់ចុបៃលាក្នុងយប់នេះលោកប្រុសស្រីថ្ងៃខាងមុខយើងជួបគ្នាទៀតហើយអេដល់ពេលវេលាឲ្យសណ្ដានញាតិ